ព្រោះ484ចឹងណាក្នុងនិមស្សការថ្លៃអង្គមគឺជាដែលព្រះប្រៃរាមនៃជារតនៈឧត្តមឧត្តមកំពុះនៅក្នុងក្នុងនិមស្សការដែលត្រូវរកកាត់ក្រៅចំពោះកណ្ដាលគុណចាស់គ្រប់ប្រាំនាំបច្ចុប្បន្នសម្ដែងគឺជាគណចាស់ដែលនិមន្តមកសិក្សាប្រធមនៅក្នុងសាលារៀនបឋមហើយបាក់កណ្ដងហើយនឹងបានស្ដាប់លើនៅសម្ដែងប្រធមតាមរយៈនៃខ្សែអាចដែលបានថតទុកជាធម្មទានតទៅនៃសូមគោរពគ្រូបាលញាតិញោមព្រះប្រុសទាំងអស់ដែលការអរគុណពេកអរចំពោះទឹកការងារដែលគុណចាស់គ្រូបងញាតិញោមបានប្រព្រឹត្តទៅបណ្ដៃសិកាសំដែងចេញនៅទឹកចិត្តកំត្រួតព្រះពុទ្ធសាសនាសំដែងអំពីការថិតនៅនៃព្រះពុទ្ធសាសនាក្នុងប្រទេសខ្មែរយើងនេះណាໃນក្នុងថ្ងៃនេះក៏គុណចាស់ព្រះញោមព្រៃប្រកាសបានសិក្សាជាប្រកបនៅព្រះធម៌នៅលោកគ្រូបងបានបង្រៀនហើយបានស្ដាប់ហើយអាចសម្ដែងព្រះធម៌ណាព្រះញោមមានយកចិត្តទុកដាក់ស្ដាប់តាមរបៀបអីដែរចឹងណាស្ដាប់នៅពេលស្ដាប់ហ្នឹងមានធ្វើអីដែរឬក៏អង្គុយស្ដាប់ណាស់ព្រោះតែលើកឡើងច្រើនវាអត់ចាំរួចការណាដល់ផ្ទះទឹកតប់អីចឹងទៅហើយជួនកាលព្រឹកឡើងក្រោកឡើងក៏ត្រូវយកទឹកតប់រៀបចានឆ្នាំងបុកសារានអីខ្លះតែស្ដាប់បដាធ្វើបដាអញ្ចឹងស្ដាប់មិនទៅបានទេណាហើយព្រះធម៌ដែលដាក់តាមលិខិតលើកនេះគឺសំដែងនៅវត្តសិទ្ធិនេះតាមកម្មវិធីសិក្សាហើយតែហួសទៅហើយមិនលើកត្រឡប់មកវិញយ៉ាងនេះទេក៏ខ្សែទៅតទៅទៅណាហើយបើព្រឹកព្រឹកវិញនោះត្រូវទៅសំដែងនៅកន្លែងឆ្ងាយតែខ្លះត្រូវចេញតាំងពីម៉ោង4យប់ទៅចឹងតែឆ្ងាយនៅទៅខាងនៅមាត់ណាផ្លូវកំចាមហួសកំពង់ចាមកាក់សួងហួសសួងចិត្តទៅដល់ក្រុមប្រទេសវៀតណាមណាហើយកន្លែងខ្លះទៅព្រៃក្រានណាកន្លែងលក់ហូលក្រងងណោដែលប្រាណមិនក៏លោកគ្រូកៅដែរហើយត្រឡប់មកដល់កន្លែងវិញម៉ោង8យប់អីហ្នឹងណាចឹងចេញពីម៉ោង4អីចឹងទៅទៅ5ម៉ោងហើយត្រឡប់មកវិញ5ម៉ោងនៅចំដែងធួរនៅអីអីហើយជួនកាលផ្លូវខ្លះរមូមផ្លូវទៅបងខំអីចឹងការក៏បានពីគាត់អីចឹងទៅហើយនឹងសិតតែ3ម្ដាប់ម៉ោងហើយចេញម៉ោង6ម្ដាប់ម៉ោង7យប់អីណា
ចឹងហើយសំដៅបានមួយខ្សែអាចអញ្ចឹងទៅឬក៏ពីរខ្សែអាចអញ្ចឹងទៅនឹងបានយើងដាក់តាមលទ្ធសុព្រឹកព្រឹកហ្នឹងហើយតែកាលណាហួសគេតែហួសទៅណាប្រសិនបើយើងបានចូលរួមស្ដាប់ដោយសេចក្តីគោរពក៏ជាការបូជាណាចំពោះព្រះធម៌ណាគេណាហើយយើងស្ដាប់ទៅយើងរួមត្រេកអរថាមិនមែនស្ដាប់តែយើងទេទៅមនុស្សឆ្នើមអ្នកដែរដែលកំពុងស្ដាប់ជាមួយយើងហ្នឹងខ្ញុំតែដែរស្ដាប់ក៏ស្ដាប់ហ្នឹងដាក់ហើយក៏អនុមោទនាក្នុងធម្មទាននៅយើងបានជួបពុទ្ធសាសនាយើងបានសិក្សាទាំងអស់គ្នាអនុមោទនាក្នុងកិច្ចការងារដែលយើងបានប្រព្រឹត្តសន្សំជាបុណ្យដែលយើងបានបន់អុយឆ្នើមជាងគេបន់អីដែលស្ទើរទៅបានឆ្នើមជាងគេទេធម្មទានឈ្នះអស់ទានទាំងពួងមានអត់ស៊ូពីទានណាគឺពីបន់ណាណាបន់បន់ដែលឆ្នើមជាងគេឈ្មោះហៅថាពហុលៈបន់បន់ហ្នឹងគឺថាសន្សំទាំងណាសន្សំទៅបានតែបានឆ្នើមនៅក្នុងពហុលៈកម្មឬអចិន្នកម្មអានឹងយើងដែលមានសតិមកបែបនេះយើងខំប្រឹងសន្សំឲ្យខ្លាំងខ្លាឲ្យណាណៃណាទៀតណាបើយើងអត់មានសតិអានឹងយើងមិនដឹងធ្វើម៉េចទេតែការដែលយើងមានសតិច្បាស់ជាកម្មជាផលច្បាស់ហើយហើយទាំងដែលយើងនៅមានជីវិតរស់ដោយសពថ្ងៃណាយើងសិក្សាគិតថាបੰដែលត្រូវច្រើននឹងគឺតែធ្វើយ៉ាងណាក៏គឺការសន្សំនឹងឯងសន្សំដោយបន់ដូចនឹងបន់ក្តីសន្សំដោយសេចក្តីត្រេកអរតាមផ្លូវចិត្តប្រព្រឹត្តទៅក្នុងទឹកការងារល្អដែលខ្លួនបានធ្វើក្តីត្រេកអរចំពោះបន់ឬអំពើល្អដែលអ្នកដទៃបានធ្វើក្តីហើយអ្វីដែលយើងអាចធ្វើបានកុំឲ្យសេចក្តីប្រមាថនឹងវាចូលមកកណ្ដាលបន់យើងកុំឲ្យសេចក្តីប្រមាថនឹងវាកាត់បំយើងណាហ្នឹងព្រោះបំខ្លះយើងអាចធ្វើបានប៉ុន្តែសេចក្តីខ្ជិលសេចក្តីប្រមាថការធ្វើប្រហែលហ្នឹងវាចូលមកកាត់ទៅចូលមកចំដែងបំហ្នឹងអញ្ចឹងយើងត្រូវដឹងថាអ្វីដែលយើងអាចធ្វើបានដោយកម្លាំងនៃសទ្ធានិងសេចក្តីជឿជាក់យើងប្រឹងបំពេញឲ្យបាននៅបំហ្នឹងទៅតែដង្ហើមចុងក្រោយយើងអត់កាន់មកដល់នេះប៉ុន្តែនឹងមកដល់នឹងមកដល់យើងនឹងស្លាប់ហើយយើងគិតមើលអានេះគេហៅថាស្លាប់នោះគិតឲ្យច្បាស់ទៅដូច្នេះដែលមិនចង់ស្លាប់នឹងបានសេចក្តីជាយើងប្រឹងប្រែងប្រមូលឲ្យច្រើនមែនទែនណាគេនឹងគឺវាតកតងនឹងសទ្ធាដែលយើងជឿច្បាស់ចំពោះបន់នឹងហើយនឹងហើយនឹងតើតែខ្ញុំប្រកាសណានឹងសម្ដែងអំពីការសន្សំបុណ្យអភិលេខារបស់ព្រះនាងផតិកចាណាបន្តពីសិលឹងទៀតទេសិលឹងស្ដាប់ទៅពីរោះទេពីរោះហ្នឹងគឺត្រង់ណាត្រង់ដែលថាយើងបានសិក្សាទៅធ្វើឲ្យចិត្តរបស់យើងកំពុងតែស្ដាប់កំពុងតែពិចារណាក្នុងដំណើររឿង
ឬថាកំពុងតែពិចារណាកំពុងតែស្ដាប់ទៅក្នុងចរិយាការប្រព្រឹត្តរបស់អ្នកទាំងអស់ហ្នឹងដូចជាព្រះរាហុលក្ដីព្រះរាហុលមេដាក្ដីព្រះសិរីបុត្រក្ដីក្រុមញាតក្នុងសក្ជៈតកូលក្ដីដែលបានប្រព្រឹត្តនៅកម្មល្អល្អធ្វើឲ្យចិត្តរបស់យើងនឹងឯងកាត់នៅសេចក្តីកង្វល់កាត់ការជំពាក់ចិត្តកាត់ការស្មុគស្មាញអំពីរឿងក្នុងបច្ចុប្បន្ននេះធ្វើឲ្យមានសភាពដូចជាអណ្ដែតចូលទៅក្នុងដំណើរជីវិតនៃអ្នកទាំងអស់ហ្នឹងហើយមានសេចក្តីដឹងខ្លួនមួយមានសេចក្តីដឹងខ្លួនមួយកើតឡើងថាអាត្មាអញត្រូវទៅជាអ្នកនឹងសម្បន្ធអាហ្នឹងឯងដែលយើងស្ដាប់ទៅពីរោះដល់អំណាចនៃកុសលកើតឡើងដឹងខ្លួនចឹងដែរដឹងខ្លួនថាពេលដែលស្ដាប់ទៅនឹងធ្វើឲ្យរីករាយក្នុងដំណើរនៃជីវិតរបស់អ្នកទាំងអស់ហ្នឹងហើយមានសេចក្តីដឹងខ្លួនមួយថាអាត្មាអញត្រូវទៅជាអ្នកខ្មាស់បាបធ្វើបាបត្រូវទៅជាអ្នកសន្សំបុណ្យត្រូវតែជាអ្នករួមនៃភាពចិត្តដឹកស្មារតីជាមួយអ្នកទាំងអស់ហ្នឹងប្រសិនបើបានជួបអ្នកទាំងអស់ហ្នឹងគឺថាក៏នឹងមានការស្និទ្ធស្នាលចិត្តដឹករាប់អានជាមួយគ្នាហើយនឹងចឹងដែរយើងពីរស់ហ្នឹងគឺវាមានសភាពនៃកុសលកើតឡើងជ្រះថ្លាត្រេកអរក្នុងកិច្ចការងារដែលអ្នកទាំងអស់ហ្នឹងប្រព្រឹត្តនោះដែលបានរំពេញនៅអភិនិហាបំបារមីយើងជ្រះថ្លាយើងរីករាយហើយចិត្តរបស់យើងហ្នឹងវាឃ្លាតឆ្ងាយអំពីសេចក្តីកង្វល់នឹងមានហេរិអតតៈប្រកបឡើងខ្មាស់ពើមបានគឺមិននៅក្បែរបាទេព្រោះចង់ឲ្យខ្លួននឹងបានជំនឿចិត្តដិតឬថាដឹងខ្លួនថាបើអ្នកទាំងអស់នឹងបានជួបយើងក៏គង់រាប់អានចង់ញញឹមរីករាយរស់យើងព្រោះយើងក៏ជាអ្នកខ្មាស់ពើមបានហើយជាអ្នកសន្សំបានដែរអាហ្នឹងឯងដែលយើងស្ដាប់ទៅសប្បាយពីរោះព្រោះចិត្តនឹងវាឃ្លាតចាកអំពីសេចក្តីកង្វល់ហើយនឹងមានភាពខ្មាស់បាបពើមបានហ្នឹងនៅក្នុងគម្ពីរអត្តធានរបស់ព្រះនាងផាតិកចានាដែលជាកំពូលលើទីកន្លែងទាំងឡាយផ្នែកខាងមានអភិញ្ញាធំអញ្ចឹងអាចរលឹកជាតិបានច្រើនណាស់ក្នុងទំទីអបតិននឹងមានសម្ដែងពីការចាប់ដើមជាដំបូងដែលព្រះនាងយសោធរាព្រះហុលមេដាដែលមានឈ្មោះដើមថាផតិតចាណាមានពលសម្បល់សរីរៈនឹងដូចជាសម្បល់មាសណាទៀតតចាណាហ្នឹងសម្បល់មាសដូចព្រះមហាតចាណៈក៏កើតមកមានសម្បល់ដូចមាសដែរដាក់ឈ្មោះមហាកច្ចាណៈនេះផតិកច្ចាណៈណាស្អាតណាស់នឹងក្នុងការដែលចន្លងពីផតិកម្មនឹងទៅ4អសង្ខ័យសម្រាប់សែនកាប់4អសង្ខ័យ4អសង្ខ័យកាប់ហើយខែមួយសែនកាប់ទៀតនឹងក្នុងសម័យហ្នឹងគឺ
ដែលព្រះសម្មាសម្ពុទ្ធទីតាំងកដែលបានត្រាស់ដឹងឡើងក្នុងលោកពុទ្ធហាជិនរតនាព្រះអង្គដើម្បីដាក់ជាងទៅក្នុងបច្ចន្នប្រទេសមួយនៅដល់ទីខុសសំដោយច្រើនក្នុងកាលនោះព្រះបរមពុរិស័ទបានលះបង់ទ្រព្យសម្បត្តិចេញបួសជាសេនេតបណ្ឌិតចេញបួសជាតបោមានថាសេនេតតបោហ្នឹងបានហោះមកហើយឃើញមហាជនធ្វើផ្លូវដើម្បីថ្វាយព្រះសម្មាសម្ពុទ្ធហ្នឹងពីកិច្ចដំណើរដែលព្រះអង្គទ្រង់យាងទៅហើយអញ្ចឹងមានកន្លែងដែលធ្វើមិនចាំរួចព្រះបរមពុរិស័ទសេនេតតបោហ្នឹងក៏លូនក្រាបទៅកន្លែងកឡុកពួកហ្នឹងឯងដើម្បីព្រះរាមវិភាននិងពិកោសំទ្រង់យាងឆ្លងឡុកពួកហ្នឹងណាហ្នឹងក្នុងកាលនោះព្រះនាងយសោធរីរហុលមេតាមានកំណើតក្នុងកាលនោះដែរណាចឹងមានសេចក្តីជ្រះថ្លាក្នុងដំណើរយានរបស់ព្រះរាមវិភាននិងពិកោសំបានយកការឈប់កំបីស្ដាប់ទាំងដើម្បីបូជាថ្វាយព្រះរាមវិភាដំណើរឃើញទឹកការប្រព្រឹត្តទៅរបស់ព្រះសេនេតបោះក៏មានសេចក្តីជ្រះថ្លារីករាយជាមួយទឹកការងារដែលព្រះបរមពុរិស័ទបានប្រព្រឹត្តនោះណាហ្នឹងហើយឧបនិស្ស័យមានខ្លួនឯងជាស្ត្រីក្រមុំទាំងកញ្ញាសុមិតតាក្នុងការហ្នឹងណាដែលយកការឈូកសម្ដីស្ដាប់មកជ្រះថ្លានឹងព្រះបរមពុរិស័ទក៏បានប្រគេនដល់ព្រះបរមពុរិស័ទ5ក្តាប់ទុកនៅខ្លួនឯង3ក្តាប់មិនដៃបូជាដល់ព្រះរាមាធិរព្រះបរមពុរិស័ទក៏បានយកការឈូក5ក្តាប់នេះថ្វាយដល់ព្រះរាមាធិរក្នុងកាលនោះព្រះសម្មាសម្ពុទ្ធទ្រង់ព្យាករដែលព្រះអង្គនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គទ្រង់ត្រាស់អំពីនាងនឹងឯងថាជាស្ត្រីល្អជាអ្នកមានចិត្តស្មើគ្នានឹងអ្នកតាមព្រមជាតជាមួយគ្នានឹងសេនេធបណ្ឌិតរបស់ហ្នឹងជាស្ត្រីដែលមានចិត្តស្មើគ្នាមានការងារស្មើគ្នាមានអំពើដែលប្រពៃជាស្ត្រីដែលចិត្តទីស្រឡាញ់ពេញចិត្តរបស់អ្នកជាធម្មតាជាតិអ្នកទទួលនៅអភិញ្ញាធម៌របស់អ្នកជាអ្នករក្សានៅកុសលទាំងឡាយដែលច្រើនដូចជាគេរក្សានៅត្រប់អត្តសារអានឹងជាការចាប់ដើមជាដំបូងក្នុងឧបនិស្ស័យដែលត្រូវជាភិយាសាមីបានបង្អើលនៅការឈូកបូជាដល់ព្រះសម្បត្តិដំណើរវត្តសង្សារប្រព្រឹត្តណាច្រើនណាស់ទៀតច្រើនរាប់ជាតិមិនអស់ទេរាប់ជាតិមិនអស់ណាស់ក្រាន់តែមានបានពោលនៅពេលទៅថ្វាយបង្គំលាព្រះអង្គទ្រង់ប្រតិទានណាព្រះនាងយសោធរីរហុលមេតានឹងត្រូវប្រតិទានក្នុងព្រះជន្មាយុ78មុនព្រះរាមាធិរ2ឆ្នាំណាមិនបានពោលរៀបរាប់ច្រើនណាស់ក្រំតែ
កើតជាភរិយារបស់ព្រះអង្គហើយត្រូវព្រះអង្គទៅទៀនឲ្យទៅជាភរិយាអ្នកដតីហ្នឹងច្រើនពាន់កោតជាតិតែមិនឡើងទៅទេណាណាមេកកោតដេសហាសានិភរិយាថាយៈទិសមੰងដែលព្រះអង្គជាព្រះមហាមនុស្សនឹងឯងបានឲ្យខ្ញុំម្ចាស់នឹងឯងទៅជាភរិយាអ្នកដតីនឹងឯងនៃកកោតដេសហាសានិហ្នឹងគឺថាច្រើនពាន់កោតទាំងច្រើនពាន់កោតទៀតណាហ្នឹងមិនមែនជាតិទុយទេច្រើនណានៅបរិច្ចាគឲ្យទៅជាអ្នកបម្រើអ្នកដតីអីអីទៀតកតមានច្រើនចិត្តតែនៃកកោតដេសហាសានិនៃកហ្នឹងគឺអនេកៈនឹងឯងអ្នកឯកៈបានដូចថាមិនមែនតែមួយទេមិនមែនត្រឹមតែមួយពាន់កោតទេវាច្រើនពាន់កោតច្រើនពាន់កោតទៀតណាអញ្ចឹងច្រើនណាស់ចឹង4អសង្ខ័យកាប់មិនមែន4អសង្ខ័យទៀតទេណា4អសង្ខ័យកាប់មហាកាប់នៅផែនដីណាហើយបានព្រះសម្មាសម្ពុទ្ធធម្មតរៈដែលរកពិផតកម្មនឹងទៅ100000ណា150000កັບនឹងឯងដែលបានព្រះលៀងយសោករេរហុលមេដានឹងមានសេចក្តីពេញចិត្តក្នុងចំណែងឯតតកៈនឹងព្រះសម្មាសម្ពុទ្ធទ្រង់ជាកោហើយមើលនៅក្នុងទស្សនៈកាលដែលព្រះអង្គជាព្រះមហាជនកព្រះនាងយសោធរាឬហុលមេដាជាព្រះនាងសៃវលីមកនឹងគឺស្មោះត្រង់នឹងព្រះអង្គតាមព្រះអង្គយំសើបបាក់ខ្លួនសពគ្រប់ទាំងអស់ដែលព្រះអង្គចេញបួសនោះហើយក្នុងពេលដែលព្រះអង្គជាព្រះមហាសត្វគឺជានាងអមរាមានប្រាជ្ញាឆ្លាតឈ្លាសណាស់នៅតែព្រះមហាសត្វរំពោធិសត្វកោសានបញ្ញាបារមីជាដើមហើយកាលដែលព្រះអង្គជាចន្ទកុមារព្រះនាងយសោធរាក៏ជាព្រះនាងចន្ទទីជាស្ត្រីដែលហ៊ានលះបង់ជីវិតដើម្បីប្រឆាំងជាមួយព្រះបិតាមហាអេក្រេដែលត្រូវកណ្ដាហានត្រៀមចិត្តអត្រកបំណងចាំសម្លាប់ព្រះរំពោធិសត្វចន្ទកុមារនោះអញ្ជើញជួយចន្ទកុមារឲ្យរួចពីការដែលត្រូវយកទៅបូជាយ៉ាងណាចឹងណាហើយកាលដែលព្រះរំពោធិសត្វនឹងជាព្រះវិធុរៈបណ្ឌិតបំពេញសច្ចៈដារមីជាដើមនោះព្រះនាងជាមានអនោជាមានចិត្តរឹងតឹងមានចិត្តរឹងតឹងដែលព្រះវិធុរៈត្រូវប្រត្រាស់ទៅនោះនឹងជួយបំពេញសច្ចៈបារមីហើយនៅពេលដែលព្រះអង្គកសាងជាព្រះវិសដរចុងក្រោយក្នុងការបំពេញទានបារមីខ្លួនឯងជាស្រីស្មោះត្រង់និងព្រះស្វាមីទៅនៅក្នុងព្រៃហើយមានការយល់ព្រមជួយបំពេញទ
ៀនបារមីដែលព្រះវិសន្តោបរិច្ចាគឲ្យទៅអ្នកដទៃហ្នឹងតែអិនដែលនិមិត្តជាបរោះណាសំយកទៅហ្នឹងណានឹងមានរឿងរ៉ាវច្រើនណាស់ណាក្នុងថ្ងៃនេះខ្ញុំកាលាខ្ញុំបានសង្ខេបរឿងខ្លះខ្លះរបស់ព្រះមហាជនកដើម្បីបញ្ជាក់អំពីព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធដែលយើងបានសិក្សាព្រះធម៌នេះកាលណាដែលយើងជ្រួតជ្រាបព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធតាមរយៈនៃការស្ដាប់រឿងព្រះជាដក់រឿងព្រះបរមពុរិស័ទហើយនឹងការពិចារណាសេចក្តីនៃព្រះធម៌ទៅទៅចូលគ្នាគឺធ្វើឲ្យយើងកើតសភាកាន់តែខ្លាំងហើយចម្រើនអបមាទធម៌គឺមិនប្រមាថក្នុងការសិក្សារៀនសូត្រនិងស្ដាប់ព្រះធម៌ព្រោះជារបស់កម្រកើតមានក្នុងលោកទាំងទៅឆាមនុស្សសកលលោកទៅឆាអាចារ្យអ្នកជីវតាំងទៅឆាសត្វតហមសវណ្ណទៅឆាសត្វតហមសវណ្ណមិនងាយបានស្ដាប់ទេណានៅព្រះធម៌ហ្នឹងព្រោះអីព្រោះដូចឆាវុទ្ធានៅមកបាទោព្រះសម្មាសម្ពុទ្ធកម្របានត្រាស់ដឹងឡើងក្នុងលោកណាប៉ុន្តែបើបានស្ដាប់នៅព្រះធម៌សុខាសខមទេសនាការសម្ដែងនៅព្រះធម៌ហ្នឹងរមែងណាស់មកនៅសេចក្តីចប់ដល់អ្នកដែលស្ដាប់ដោយល្អអាហ្នឹងគឺតែយើងយល់ថាព្រះធម៌ហ្នឹងក្រហើយជារបស់មានតម្លៃណាស់ក្នុងលោកហ្នឹងមិនមានការទទួលអ្វីឲ្យប្រសើរជាងការទទួលធម៌នេះដើម្បីយើងមកប្រតិបត្តិជួយខ្លួនឯងដែរហ្នឹងយើងបានមកជួយអំពីប្រយោជន៍របស់ព្រះធម៌ហ្នឹងធ្វើឲ្យកណាគុណចាស់ហ្នឹងមានចិត្តធូរស្រាលអំពីលោកខៈដែលឆ្លាប់តែចាប់ចន្ទុះច្រើនច្រើនក្នុងវត្ថុកម្មគុណមាសប្រាក់ទ្រព្យសម្បត្តិអីជាដើមហ្នឹងវាធូរស្រាលទៅដោយសារអីដោយសារបានជួយអំពីចំណាយនៃព្រះធម៌ហ្នឹងហើយហើយមានព្រះធម៌ជាទីពឹងដូច្នេះទៅវាកាត់ការចាប់ចន្ទុះក្នុងរឿងអ្វីផ្សេងៗជាខាងក្រៅនោះចាំយើងចម្រើនតទៅទៀតដោយសេចក្តីមិនប្រមាណណាព្រះមហាជាលោកហ្នឹងបំពេញវិរិយបារមីជាដើមក៏ប៉ុន្តែមិនមែនមានតែវិរិយបារមីទេប្រារព្ធទៅលើរឿងហ្នឹងក៏ព្រោះតែភិក្ខុទាំងឡាយសន្តានគ្នាអំពីការដែលព្រះអង្គទ្រង់ចិញ្ចារាជសម្បត្តិមកបួសនឹងឯងជារឿងដែលភិក្ខុទាំងឡាយអស្ចារ្យក្នុងចិត្តដែលព្រះអង្គអាចលះបង់រាជសម្បត្តិមកបួសនោះណាមិនងាយទេមិនងាយលះបង់រឿងកាមគុណជាគ្រឿងចាប់សន្ទៈហ្នឹងមិនងាយជារំដៅពួកដ៏ស្អិតណាភិក្ខុសន្តានគ្នាទៅបានព្រះអង្គសម្ដែងតែដំណើរទៅនេះទេពេលមុនតថាគតបានលះបង់នៅរាជសម្បត្តិនៅបួសចឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងនគរមិថិលានគរណាក្នុងនគរវិទេហៈដែលមានរាជធានីឈ្មោះមិថិលាហ្នឹងក្នុងសម័យហ្នឹងមនុស្សអាយុ10000ឆ្នាំទេក្នុងសម័យព្រះមហាជនកព្រះរាជាទ្រង់ព្រះនាមព្រះមហាជនកហ្នឹងជាព្រះជាព្រះអង្គការជាជីតារបស់ព្រះបរមពុរិស័ទព្រះបរមពុរិស័ទមានឈ្មោះព្រះមហាជនកដែរម្ដាយដាក់ឈ្មោះតាមជីតា
ប្រញ្ញាចំណុចដែលបានសោយរាជនៅនិពេហៈនគរហ្នឹងក្នុងរាជធានីមិថិលានឹងតាមនឹងមានព្រះជាបុត្រពីរព្រះអង្គខ្ញុំចាស់ញាតិខ្ញុំធ្លាប់ស្ដាប់ហើយក្នុងទស្សនៈនៅចាំសាច់រឿងហ្នឹងតែខ្ញុំកណានៅប្រលឹកឃើញតែសម្ដែងទៀតចឹងទៅណានឹងនឹងដើម្បីយើងពិចារណាហើយនឹងនឹកជ្រះថ្លាដល់ការកសាងបារមីរបស់ព្រះបរមពុរិស័ទនោះព្រះណាចំណុចមានកូនប្រុសបងឈ្មោះរដ្ឋាហើយប្អូននោះឈ្មោះប៉ាឡាណាអរថចំណុចប៉ាឡាចំណុចណាដោយសារឲ្យកូនបងធ្វើជាឧបរាជហើយកូនប្អូនធ្វើជាស្នាតតីដើម្បីការសាលជួយរំកាត់ទៅអរថចំណុចហ្នឹងក៏បានអភិសេកឲ្យសាលរៀបហើយក៏បានលើកប្អូនហ្នឹងឲ្យធ្វើជាឧបរាជក្នុងកាលនោះមានអាមាត្យអ្នកញុះញង់ម្នាក់តែលោកខ្ញុំព្រះជាអាចារ្យស្នាត់ដងណាថាតោបារាជនឹងឯងចង់ដណ្ដើមរាជប្រាប់ដណ្ដងមិនអីប្រាប់ច្រើនដងទៅចាស់ដងជឿក៏បានឲ្យគេចាប់ប្អូននេះយកទៅដាក់គុកប្អូននឹងដល់នៅក្នុងគុកតាំងចិត្តសច្ចាថាបើយើងនឹងមានចិត្តទទុះនឹងដងចង់ដណ្ដើមរាជមែនហើយនៅចាប់ចំណងចាប់គុកហ្នឹងទៅតែបើចិត្តយើងស្មោះអត់មានបន្ទុះនឹងព្រះជាទេឲ្យចំណងរបស់ទីដៃទីជើងឲ្យធ្វើគុកហ្នឹងរបើទៅតែថិតខានដល់ចិត្តស្មោះអញ្ចឹងចំណងរបស់ចឹងកំឡុងអធិដ្ឋានដោយសច្ចៈវាចាមានអនុភាពណាចឹងសច្ចៈវាចាខ្លាំងណាហ្នឹងគឺជាកុសលធម៌មួយដល់ផងផ្ពោះអ្នកដែលមានសច្ចាធិដ្ឋានអញ្ចឹងអាចសម្រេចបានហើយក៏រត់ចេញពីគុកហ្នឹងទៅប្រចាំប្រទេសទៅដល់ទៅអ្នកនៅក្នុងប្រចាំប្រទេសហ្នឹងស្គាល់ក៏ទំនុកម្រងហើយទំនុកម្រងទៅគឺស្រឡាញ់ច្រើនច្រើនទៅមានអ្នករាប់អានច្រើនច្រើនទៅតង្ហាវាកើតឡើងចាប់អញថាចាំដណ្ដើមរួចឥឡូវអញទៅដណ្ដើមមិនមែនទេណាមិនវាកើតឡើងណាចឹងក៏នាំគ្នាគ្នាបានច្រើនផ្សាយសារឲ្យមកព្រះជាបងសង្កេតហ្នឹងប្រកលរួចអើមិនអីទេបើថាមិនព្រមប្រកលយើងច្បាំងគ្នាលើកប់មកណែនាំតាំងតបវត្តរាជធានីមិថិលាហ្នឹងក្នុងកាលនោះព្រះជារដ្ឋចំណុចហ្នឹងមានអាកណៃសីហ្នឹងត្រង់គួរចាស់ហើយហើយផ្ដាំព្រះជាថាការដែលបងធ្វើសង្គ្រាមលើកនេះមិនដឹងឈ្មោះចាំទេតែទោះជាយ៉ាងណាសូមឲ្យអូនរក្សាគួរនឹងឲ្យបានព្រះបរមពុរិស័ទបដិសន្ធិក្នុងគួរហ្នឹងណាចឹងណាហើយក៏បានចេញមកធ្វើសង្គ្រាមចាំដៃតបរបស់ប្អូនពួកកងតបសម្លាប់ណាចឹងណាដល់ទៅធ្វើសង្គ្រាមអត់មានទុកជីវិតទេតែសម្លាប់ណាត់ទៅដល់មេដាព្រះរមពុរិស័ទនឹងឯងបានដឹងថាព្រះសាមីសោជាមង្គលក្នុងសង្គ្រាមហើយក៏ដោះគ្រឿងអលង្ការឲ្យស្លៀកពាក់ពិសេសពិចាស់ឈឺខ្លួនចាញ់អំពីវេទនីនឹងឯងរត់ចាញ់ពីនឹងទៅអត់មានស្គាល់នគរណារិទ្ធផ្លាប់លីមានកាលចម្បាកនគរមួយនៅឆ្ងាយឬមកថា60យោចុះរត់
ចេញពីនគរនឹងអញ្ចឹងទៅក៏ចិត្តទៅសួរអ្នកដំណើរអ្នករត់ទេអីនឹងអញមានលណាទៅការលើចម្បាក់នគរហ្នឹងដល់លណាព្រះបរមពុរិស័ទអាស្រ័យនៅក្នុងព្រះគោអញ្ចឹងជាអ្នកមានបុណ្យអញ្ចឹងបានថាមនុស្សយើងត្រូវមានធម៌ត្រូវមានបុណ្យនឹងឯងគ្រប់វ័យគ្រប់ពេលវេលាទាំងអស់សម្បីតែនៅក្នុងគោទេណាដែលមានបុណ្យណាកម្រើកដល់អាសនៈព្រះអង្គទេណាក្នុងកាលហ្នឹងព្រះអនុរុទ្ធកាចិត្តអង្គណានៅអត្តាមើលនឹងដោយអំណាចបុណ្យរបស់ព្រះបរមពុរិស័ទតាំងពីនៅក្នុងគោហ្នឹងម្ល៉េះអញ្ចឹងហើយបើអ្នកមានបាបទៅជាមួយដោយអជាសតោអីយ៉ាងច្រើនតែនៅក្នុងពោះហ្នឹងធ្វើឲ្យម្ដាយចង់សោយព្រះលោហិតនៃព្រះស្វាមីឯងណាហ្នឹងបានថាកំចាំបាច់តលថាប្រសូតណាសម្ដីទៅនៅក្នុងពោះម៉ែហ្នឹងតែមានបំណងដែលល្អតាំងពីនៅក្នុងពោះម៉ែហើយបើថាវាខ្វះបំវាមានកម្មពីវរៈទេវាមានរឿងមិនល្អរឿងឧបទ្រពហ្នឹងតាំងទៅនៅក្នុងពោះហ្នឹងអញ្ចឹងបានថាមនុស្សយើងត្រូវមានធัวហ្នឹងគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់តាំងពីនៅក្នុងពោះម៉ែកើតមករហូតជំទង់រហូតកំឡោះកំមុំរហូតដល់ចាស់រហូតដល់ពេលចិត្តស្លាប់ចិត្តស្លាប់នៅលើហ្នឹងគឺចាំបានត្រូវតែមានធัวរហូតរហូតធัวហ្នឹងស្លាប់ហើយហ្នឹងក៏មានធัวហ្នឹងគឺល្អណាអញ្ចឹងមានពេលណាដែលមិនចាំបាច់មានធัวទេបសារធម៌ណាទេមានឱកាសណាដែលមិនចាំបាច់តន់មានណាណាយើងចេះថាសំតន់ណាមានទេពេលខ្លួនច្រើនដូចចឹងឯងខ្លួនសប្ងៃហ្នឹងវាគិតចឹងឯងគិតថាមិនតន់មានធម៌ហាក់ដូចថាធម៌ហ្នឹងវាជាសត្រូវនឹងជីវិតខ្លួនឯងចឹងណាដូចថាកូនសិស្សសាលាអីនៅរៀនក៏រៀនតែស្នើមានឱកាសយើងឆ្លៀតបានណាក្នុងមួយថ្ងៃណាដើម្បីអានសិក្ខាធម៌ដាក់កម្មវិធីក្នុងជីវិតយើងមួយចឹងទៅវាអត់ជាកម្មវិធីក្នុងសាលាក៏កម្មវិធីសម្រាប់ជីវិតរបស់យើងយើងបានអានសិភៅឬក៏ស្ដាប់ធម៌កន្លះម៉ោងមួយម៉ោងអីចឹងទៅដើម្បីយើងដឹងមេត្តាមានគុណដូចតាមានគុណយ៉ាងណារៀបចំដំណើរជីវិតយ៉ាងម៉េចនឹងដើម្បីឲ្យយើងមានភាពល្អនឹងទាំងការដែលត្រូវរក្សាក្នុងសកលនោះផងអានឹងគឺសតិជួយឲ្យបានប្រសើរទាំងអស់នឹងអញ្ចឹងនៅណានឹងមកដល់កន្លែងនេះខ្ញុំបកណាខ្ញុំបាននឹកឃើញថាមនុស្សយើងត្រូវមានធัวគ្រប់វ័យគ្រប់ឱកាសពេលវេលាទាំងអស់បើថាបរិភោគអាហារចិត្តចប់អីចឹងទៅមួយថ្ងៃ3ពេលតែបើចំពោះធัววិញគឺអត់មាន3ពេល4ពេល10ពេលនេះគឺថារហូតអានដើម្បីទុកទល់ជាមួយគ្នានឹងសេចក្តីប្រមាថគឺការខ្វះសហេតុនោះដើម្បីរក្សាខ្លួននោះនឹងចាំហើយពេញពេញច្រើនអញ្ចឹងច្រើនតែគិតថាមិនតន់មានធัวហាក់ដូចថាធัวហ្នឹងវាជាសត្រូវនឹងជីវិតខ្លួនឯងអញ្ចឹងណាដូចថាកូនសិស្សសាលាអីនៅរៀនក៏រៀនតែស្នើមានឱកាសយើងឆ្លៀតបានហើយក្នុងមួយថ្ងៃនេះដើម្បីអានសិក្ខាធัวដាក់កម្មវិធីក្នុងជីវិតយើងមួយអញ្ចឹងទៅវាអត់ជាកម្មវិធីក្នុងសាលាក៏កម្មវិធីសម្រាប់ជីវិតរបស់យើងយើងបានអានសិភៅឬក៏ស្ដាប់ធัวកន្លះម៉ោងមួយម៉ោងអីចឹងទៅដើម្បីយើងដឹងមេត្តាមានគុណដូចតាមានគុណយ៉ាងណារៀបចំដំណើរជីវិតយ៉ាងម៉េចនឹងដើម្បីឲ្យវាមានភាពល្អ
នឹងទាំងការដែលត្រូវរក្សាវងសកលនោះផងអានឹងគឺសិតទៅជួយឲ្យបានប្រសើរទាំងអស់នឹងអញ្ចឹងហើយវាមិនមែនអត់ពេលដែលពេលដើរលេងមានទេតាវីដេអូទូរទស្សន៍មានពេលមើលនឹងចិត្តតែមានវាមិនមែនអត់ទេណាជាការទៅរៀនអីក៏បានចូលសាលារៀនត្រឹមត្រូវគ្រាន់ណាមិនបានចូលត្រឹមត្រូវផងចេញនាំគ្នាដើរលេងនេះណាអានឹងអានឹងគឺសេចក្តីប្រមាថនោះវាខ្លាំងណាស់ចឹងប្រមាថនោះវាខ្លាំងណាស់អញ្ចឹងអានេះគ្រាន់តែសំដែងហ្នឹងតែសម្រាប់ចូលចៃអីដែលតាមស្ដាប់ហ្នឹងគឺខ្ញុំកណ្ដាលខ្ញុំបាទហ្នឹងត្រេកអរអនុមោទនាជាមួយនឹងខ្លួនចៃដែលបានស្ដាប់ព្រះធម៌ដែលបានរៀនព្រះធម៌មានព្រះធម៌ហ្នឹងជាគ្រឿងរក្សាខ្លួនក្នុងដំណើរជីវិតហ្នឹងអ្នកដែលគេមិនស្ដាប់ហ្នឹងវានៅតែអត់ឮដដែលហ្នឹងព្រោះណាចឹងហើយប្រអិនក្នុងចានោះដែលជាព្រះនរុត្តណាចឹងក្នុងកាលហ្នឹងព្រះនរុត្តកាត់ជាប្រអិនហ្នឹងក៏ចុះមកពេលជាតាចាស់មួយបរទេសហើយក៏ស្រែកថាមានដំណាត្រូវទៅកាលចម្បាកនគរទេញ៉ាំទៅនាងហ្នឹងក៏ត្រូវបំណងប្រាថ្នារបស់ខ្លួនហ្នឹងក៏សុំទៅសំតៃហ្នឹងប្រអិនក៏ហៅឲ្យឡើងរទេះហើយក្នុងរទេះហ្នឹងដាក់ស្បៀងអាហារដាក់ស្អីស្អីសម្ភារៈអីសពគ្រប់ទាំងអស់ហើយព្រះមេត្តាព្រះបរមពុរិស័ទហ្នឹងថាខ្ញុំមានគួចាស់អញ្ចឹងមិនអាចឡើងជិះរទេះបានទេគ្រាន់តែសុំដាក់អីវ៉ាន់ទៅហើយនាំផ្លូវខ្ញុំទៅខ្ញុំដើរហីតែខ្ញុំបរទេះមិនបានល្អហ៎កំភៃកំព្រួយអត់មានតលាក់ខូចខូចគួខូចអីទេហ្នឹងហ្នឹងនាងហ្នឹងមានមេត្តាចំពោះបាត់ក្នុងស្ទីអត់ហ៊ានជិះរទេះត្រែងនៅតាហ្នឹងក៏កំបោលរទេះទៅវាតលាក់កូនហ្នឹងហើយមិនហ៊ាននឹងឈានឡើងរទេះនៅទៅទៀតព្រះចាគួទៅតាមបណ្ដាំរបស់ព្រះស្វាមីណាព្រះរដ្ឋជនក៏បានសោយទីរង្គត់ក្នុងសមរភូមិទៅហ្នឹងតែថាអត់អីទេខ្ញុំនឹងគឺប្រកែបលតេះនឹងមែនទេសំភៃសំរួយហើយហើយដល់ទៅអ្នកតាព្រះបរមពុរិស័ទនឹងទៅទីក្រៅរទេះប្រំឡើងបន់របស់ព្រះបរមពុរិស័ទទៀតធ្វើឲ្យផែនដីនឹងទុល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 ឡើងមកអត់ប្របាក់ឈៀនអីឡើងរទេះនឹងទុលទុលឡើងមកស្មើនឹងរទេះនឹងចូលរទេះនឹងស្រួលទៅនឹងហើយរួចទៅទៅតេសប្រអិនទៅតេសទឹកមានអីទៅនៅទៅនៅស្រួលសំផស់នឹងស្រួលក៏ខ្ទុំលក់ដែរខ្ទុំលក់ក្នុងតេសទៅភ្ញាក់ឡើងបាន30យោជន៍បាទមួយផ្លេតណាប្រអិនឲ្យចុះស្រង់ទឹកស្រង់ទឹកអីស្រួល4ដឹងណាណីនឹងដល់ណាដល់ណីស្រង់ទឹករួចមានសម្ពត់អីខ្លះក្នុងតេសក្នុងអីនឹងស្រាច់នឹងនាងហ្នឹងក៏ក៏នឹកក្នុងប្រតិដែរតំណងជាទេវតាតែកំមាត់កំថាអីនៅស្ងួនណាចូលរទេះវិញណាស្ទុះទៀតនឹងវាបានទៅដល់ទីក្រុងណាមនឹងសួរថាដល់ណាដល់កាលចតនគរអីដល់មួយថ្ងៃណា60យោជន៍ហីចៅឯតាតាដឹងផ្លូវកាត់ប្រកាសដឹងទៅកាត់បោវាលឿនអញ្ចឹងណាហើយ
ទេសតានៅមុខនោះអញ្ចឹងហើយចៅចុះកន្លែងនឹងចូលទៅក្នុងនគរទេសតាទៅទៅក៏បាត់ទៅដល់ឋានតែឯងបាត់ទៅហ្នឹងអញ្ចឹងក៏ចូលទៅក្នុងនគរកាលនៃចន្ទនគរហ្នឹងទៅនៅក្នុងសាលាមួយហ្នឹងក្នុងកាលនោះអាចារ្យពិសាតាណៅណាទេនៅលបីលបានសពទឹះហើយអាចារ្យពិសាតាណៅឈ្មោះបតិចត្រៀមតែនឹងព្រះមហាកសបៈក្នុងកាលនោះណាទេយេសអាចារ្យពិសាតាណៅពលរៀនសិស្សច្រើនណាស់មានឧបនិស្ស័យចេញពីសាលាមកមើលនាងនឹងរូបស្អាតក៏មានចិត្តស្រឡាញ់នឹងដោយអំណាចបុណ្យរបស់ព្រះបរមពុរិស័ទធ្វើឲ្យអាចារ្យពិសាតាណៅស្រឡាញ់មេត្តាព្រះបរមពុរិស័ទដោយប្អូនស្រីសង្កែចឹងវិញនឹងហើយក៏សាសនចំណោះចំណោតអីគ្នាដូចជាបងប្អូនបែកគ្នាច្រើនឆ្នាំមកហើយបានជួបគ្នាអញ្ចឹងណាហើយដល់ទៅប្រាប់កូនសិស្សប្រាប់ប្រពន្ធរបស់គាត់អីហ្នឹងគាត់មានប្រពន្ធណាលោកគ្រូអាចារ្យហ្នឹងថាប្អូនស្រីប្រាប់ប្អូនស្រីអញ្ចឹងហើយក៏រស់នៅជាសុខជាសានទៅព្រះបរមពុរិស័ទក៏ប្រសូតទៅនឹងហើយកាលដែលប្រសូតទៅមានកម្លាំងខ្លាំងណាស់នៅទីក្មេងតូចនៃតូចនឹងមានកម្លាំងនៅបើដោះតែជាពេលមានឱកាសទៅលេងមួយថ្ងៃថ្ងៃចាប់មកបនិស័យខ្លាំងទៅវាយថ្ងៃថ្ងៃយំអពរិសាណាវាយថ្ងៃថ្ងៃយំថ្ងៃថ្ងៃលខឹងវាដៀលកូនស្រីមិនម៉ាយវាអញ្ចឹងក៏នឹកឃើញម៉ែអញអត់មានអើនឹងអើនៃណាតែមកសួរម៉ែប្រាប់ថាអាចារ្យពិសាតាណៅហ្នឹងហើយលួងលោមកូនក៏ហកកូនហើយតែបានប៉ុណ្ណឹងទៅលេងជាមួយកូនក្មេងកូនក្មេងកូនក្មេងដៀលឲ្យម្ដងទៀតណែថាអញអត់អីទៅអញមានតើហើយអាចារ្យធំកូនក្មេងថាចាំអាចារ្យធំឲ្យឯងតើមិនអាចារ្យសង្ស័យមែនទេណាក្រែងលោតែម្ដាយហ្នឹងមិនពិតដល់ពេលមកបើកដកខំដោះម៉ែណាដោះម៉ែរួចទៅអោបម៉ែជាប់អោបម៉ែជាប់ហាមាត់និយាយថាដល់ម៉ែអត់ប្រាប់ទៅមែនទេនេះខំដោះបាត់ម៉ែអណិតកូនណាក៏បានប្រាប់រៀបរាប់សັບគ្រប់ទៅបីដានឹងនៅអីទីទេហនគរក្នុងរាជធានីមេខលាហើយត្រូវកាលជាបង្កត់ក្នុងសង្គ្រាមនៃសាព្រះជាសពថ្ងៃអីអីហ្នឹងបហាជីវិតអីអីចឹងរៀបចំសពគ្រប់ចឹងទៅក៏បានដឹងរឿងហើយក្រោយមកព្រះបរមពុរិស័ទក៏បានរៀនចំណេះចេះដឹងបានធំទៅធំទៅសាក់សួរពីសម្បត្តិត្រប់ដែលម្ដាយបានវិជ្ជាយកទៅហ្នឹងមានកែវមណីមានកែវមុខដាមានកែវវិជីមានសម្បត្តិច្រើនណាស់ព្រះបរមពុរិស័ទអាចអាស្រ័យត្រប់សម្បត្តិហ្នឹងមកយកនគរបានណាប៉ុន្តែព្រះបរមពុរិស័ទត្រូវការមកសវណ្ណភូមិចឹងមកស្រុកណាយើងហ្នឹងសវណ្ណភូមិហ្នឹងទីសំទៅមកដើម្បីសម័យប្រមូលត្រប់សម្បត្តិជាមួយអ្នកជំនួញចំយកត្រប់សម្បត្តិពីម្ដាយហ្នឹងពាក់កណ្ដាលដើម្បីមកសម័យប្រមូលត្រប់សម្បត្តិឲ្យបានច្រើនទៀតមកកម្មសវណ្ណភូមិចុះសំទៅមកថ្ងៃដែលចុះសំទៅហ្នឹង
ព្រះរាជាអែមិថិលាហ្នឹងស្រាប់តែខ្ទុំទៅខ្យល់ស្លាប់ខ្លួននៅបាត់រូចិនណាហ្នឹងចលហ្នឹងមានតាំងពីនឹងមកចឹងណាហ្នឹងមានចលងើបរួចស្លាប់ខ្លួនហ្នឹងមិនតាន់សោជីវង្គត់ទេគឺត្រូវថ្ងៃនេះដែលព្រះព្រមពុរិស័ទចុះសំពៅហ្នឹងហើយសំពៅហ្នឹងទៅបាន7ថ្ងៃត្រូវខ្យល់ខ្ជុះរលកខ្លាំងបោកបែកក្តារអីស្ទឹកទីពួកអ្នកក្នុងសំពៅហ្នឹងជាព្រះទេវតាឲ្យជួយឲ្យអីព្រះព្រមពុរិស័ទអត់មានសុភទេវតាទេអីណាមានចិត្តក្លាហានយកសំពត់ជាលក់ព្រេងឆ្លោពីស្អីស្អីដើម្បីការពារខ្លួនណាត្រូវលោតទៅក្នុងសមុទ្រហ្នឹងក៏មិនឲ្យសត្វវាមកក្បែរនោះហើយឡើងទៅលើក្តោងសំពៅទៅឡើងទៅលើក្តោងពោះហើយអ្នកក្នុងសំពៅហ្នឹងលិចទៅពួកសត្វសាហាវក្នុងសមុទ្រហ្នឹងវាមកខំឈាមចេញពីអ្នកទាំងអស់ហ្នឹងមើលទៅលោកក៏ហំជុំវិញទៅហ្នឹងហើយព្រះព្រមពុរិស័ទដោយកម្លាំងខ្លាំងលោតទៅចុងក្តោងទៅឲ្យផុតពីពួកសត្វកាចាយពួកត្រីកាចអីអីនៅក្នុងហ្នឹងដែលកំពុងតែខំមនុស្សហ្នឹងផុតទៅហើយប្រឹងហែលដោយកម្លាំងដៃហ្នឹងប្រឹងហែលទៅហ្នឹងហើយយូរហើយនៅពេលដែលថ្ងៃសំពៅដៃឃ្លេហ្នឹងព្រះជានៅមិថិលាហ្នឹងត្រូវសាលទីបង្កត់ណាមុននឹងសាលទីបង្កត់ហ្នឹងពួករាជរដ្ឋទាំងអស់ហ្នឹងក៏បានសាកសួរអំពីអ្នកដែលត្រូវបន្តរាជសម្បត្តិនឹងឯងព្រះជាប្រធានអ្នកណាដែលធ្វើឲ្យសិរីធីតារបស់យើងត្រេកអរបានឲ្យអ្នកនឹងសាយរាជទៅមានតែកូនស្រីមួយទេទៀតព្រះជាបោណៈជាលក់ហ្នឹងនាងសិរីរូបស្អាតណាហ្នឹងគឺជាព្រះនាងយសោតរីរាហុលមេដាយណាសិរីហ្នឹងណាហ្នឹងហើយបើមិនដូច្នោះទេអ្នកណាតែអាចដើម្បីដឹងពីបលាំង4ជ្រុងហ្នឹងក្បាលទំនេកទៅខាងណាឲ្យដំណឹងសាយរែកទៅឬក៏អ្នកណាដែលអាចលើកសហស្សធ្នូបានឬថាអ្នកណាដែលអាចនាំយកនៅចំណាត់ត្រាប់16កំណាត់មកបាននឹងព្រះជាបានប្រាប់ជាប្រាថ្នាដែរកំណាត់មួយនៅខាងព្រះអាទិត្យរះកំណាត់មួយនៅខាងព្រះអាទិត្យលិចអីអីចឹងជាដើមណានៅក្នុងនៅក្រៅអីអីហ្នឹងនៅចូលទីបង្កត់ទៅហើយអ្នកទាំងអស់ហ្នឹងអ្នកទាំងអស់ហ្នឹងក៏ត្រូវការដើម្បីរកអ្នកសោរាជណាមុតដំបូងហ្នឹងឲ្យអ្នកណាដើម្បីមកធ្វើឲ្យព្រះនាងសិរីហ្នឹងត្រេកអរណាតែហ្នឹងសេនាបតីទាំងនៃតតមកនឹកឃើញថាមកធ្វើឲ្យព្រះនាងសិរីត្រេកអរតែឲ្យព្រះនាងត្រេកអរបាននាងជាហើយសិក្រប្រងរេសម្បត្តិម្ដងនាងសិវលីប្រាប់ថាឲ្យលោកឯងទៅនោះឯនោះចង់កក់ចិត្តទៅក្រទៅហ្នឹងនាងដឹងថាគាត់នោះងងបាត់ហើយហើយមកវិញហើយទៅហើយមកអញ្ចឹងឲ្យសេនាបតីហ្នឹងណាមកជូតជើងព្រះនាងជូតជើងនាងសិវិធមੰងណាណាហើយឲ្យគេនាំយកសេនាបតីហ្នឹងទៅសេនាបតីស្រឡាញ់ខាងស៊ូណិចអញ្ចឹង
មិនចឹងនាងហ្នឹងមិនមនុស្សទេយក្សឯងពួកអ្នកដែលនាំយកទៅហ្នឹងឃើញឃើញចឹងទៅខាងចឹងទៅហើយមានកូនសិស្សគុណអីអីច្រើនទៀតទេមិនបានទៅធ្វើឲ្យនាងសេចក្ដីព្រេកអទេហើយរលអ្នកដែលដឹងអំពីបលាំង4ជ្រុងក្បាលដំណេកទៅណាក៏រលមិនឃើញអ្នកលើកធ្នូនោះក៏លើកមិនរួចនាំយកកំណត់មក16កន្លែងហ្នឹងតែមកកន្លែងក៏រលអត់បានរលអត់បានចាប់ចែងរលក្នុងរវាងនឹងរលអត់បានណាព្រៀមព្រៀមហ្នឹងតាមទីប្រជាសៅទីបង្កត់ទៅចាប់ចែងរល7ថ្ងៃហ្នឹងរលអត់បានទេហើយនៅពេលដែលសំពៅនឹងលេចទៅណាព្រះព្រំពុទ្ធសាសនាមហាជនកហ្នឹងមេដាដាក់ឈ្មោះដូចជាជីតាមហាជនកហ្នឹងហើយដល់កំឡុងជាយានហើយទៅដល់ថ្ងៃអបោសតគូមកនឹងចិត្តប្រៃសមាធិអបោសតទៀតហ្នឹងជាអ្នកមានប្រពៃណីរក្សាអបោសតណាដល់ថ្ងៃអបោសតហើយកំពុងតែហើយហើយទឹកអត់បាយអត់អីហ្នឹងក៏សមាធិអបោសតដែរណាហើយតែទីដានោះដែលទេវរាចាប់ឲ្យរក្សាសមុទ្រហ្នឹងមើលអ្នកណាដែលជាអ្នកដឹងគុណមេត្តាបិតាជាអ្នកប្រព្រឹត្តបរិបត្តិធម៌ល្អហ្នឹងកុំឲ្យមានការបាត់បង់ជីវិតក្នុងសមុទ្រនោះចាប់ឲ្យទេវតាឈ្មោះមេខលាមនីមេខលាហ្នឹងឯងហើយនាងហ្នឹងរវល់សុបាយទៅណាទៅវាភ្លេចមើលអស់មកទឹកណាចឹងទេវតានឹងវាភ្លេចឃ្លាំងចឹងបានថាមេដាបិតាជាទេវតាពិតពិតទៀតមិនដែលទៅភ្លេចកូនអីមកទឹកអីចឹងទេណាមេដាបិតាគ្រប់គ្រងខែរសាកូននឹងចិត្តឲ្យទៅបាញ់សំដីនៅឆ្ងាយពីកូនបន្តិចក៏ដោយចិត្តនឹងនឹកមកកូនទៅណាទៅណីពីញិតពីញាប់រហ័សរហួលរវិសរវៃមករកកូនតូចវាធំទៅក៏គ្រាន់នៅបានយូរប៉ុន្តែទោះជាឃ្លាតឆ្ងាយក៏ចិត្តនឹកមកមីក្រែងលោកកូនឯងហ្នឹងវាប្រព្រឹត្តមិនគួរកាត់ដីអីហ្នឹងយ៉ាងណាសក់ទុកអីយ៉ាងម៉េចយ៉ាងណាចិត្តហ្នឹងវាគិតមកអញ្ចឹងហ្នឹងបានឈ្មោះថាជាទេវតាអ្នកដារិដាហ្នឹងជាទេវតារបស់កូនប្រុសស្រីទេវតាដែលតៃតៃដោយជាមនីមេកលាអីរសាមនុស្សគង់មានភ្លេចហ្នឹងទេណាទុកឲ្យព្រះព្រំពុទ្ធសាសន៍ហែទឹកអស់7ថ្ងៃដល់តែពេលគ្រប់7ថ្ងៃបាននឹកឃើញមើលពិចារណាក្នុងសមុទ្រទៅឃើញព្រះព្រំពុទ្ធសាសន៍ហើយក៏បានមកកដាអាកាសនឹងស្រែកសួរពីរឿងហេតុសមុទ្រហេតុអីហ្នឹងហេតុទៅណាបើមើលត្រៃមិនឃើញផងបានព្រះរាមពុទ្ធសាសន៍ពោលសរសើរពីដីជាជាមែនហ្នឹងដីជាជាមហ្នឹងរៀបរាប់ពីផលនៃដីជាជាមណាព្រោះយើងជាជាមណាបានរួចអំបីងាប់អស់ដូចអ្នកផ្សេងផ្សេងទៀតងាប់អស់ហើយឃើញហ្នឹងវិញត្រៃស៊ីអត់ទេអានេះដោយសារយើងជាជាមបានអត់ងាប់ទេហ្នឹងពោលសរសើរពីដីជាជាមណាហ្នឹងគឺល្អណាស់ស្ដីជាជាមចឹងផ្ទុយពីអីជាជាមទៅទៅទីខ្ជិលណាក្រេដេជាគុករបស់មនុស្សខ្ជិលចឹងណាហើយព្រះរាមពុទ្ធសាសន៍ដោយស្ដីជាជាមហ្នឹងហើយបានជាព្រះអង្គបានទទួលនៅយសសេរីណាបើកុំតែជាជាមត្រូវបាត់បង់ជីវិតណាដល់អំណាចគុណនៃដីជាជាមរៀបរាប់ជាមួយគ្នានឹងមនីមេខលានឹងទៅទេពធីតាទេពធីតានឹងគឺបានមកជាព្រះនាងព្រះនាងអីអបារបណ្ណាហ្នឹងបានចឹងដល់ពេលហ្នឹងឯងត្រូវជួយព្រះព្រំពុរិស័ទហ្នឹងចាប់3ព្រះព្រំពុរិស័ទដោយម្ដាយ30ចឹងចឹងម្ដាយ3កូនហោះមកកាន់មិខលានឹង
ដីណាហើយព្រះបរមពុរិស័ទអស់កម្លាំងហែលទឹកពន្លឺថ្ងៃហើយមកត្រូវសម្ផស្សចិត្តរបស់ទេវតាទេវតាបីផ្អិតដើមទ្រូងអញ្ចឹងត្រូវសម្ផស្សចិត្តលក់ទៅលក់ទេវតាបីហោះយកមកដល់ទួនអធានហ្នឹងក៏ដាក់នៅលើថ្មមង្គលណាដាក់លើថ្មមង្គលហ្នឹងអញ្ចឹងទៅនិយាយអ្នកទីនគរនោះរោអ្នកសាយរែកមិនបានប្រជុំគ្នាទៅសង់បោះសរណអសរណរតនឹងបតិចិនព្រះជិវងបតិចិននគរចេញតបាញ់មកទិសសង្កើអ្នកខ្លះថាប្រឈប់ទៅឆ្ងាយបានទេអ្នកខ្លះថាមិនប្រឈប់ទេទៅណា100យោទៅយើងតាមទេអសរណនឹងបែរក្បាលចូលក្នុងទូនរធានទៅមកដល់កន្លែងព្រះបរមពុរិស័ទនឹងហើយពួកប្រាហិតពួកអីនឹងថាបើជាអ្នកមានបំភៃសោយរាជមែនភ្នាក់ឡើងអត់រត់ទេក៏លេងភ្លេងទូងស្គរក្រឹមទៅក្រែងហ្នឹងព្រះបរមពុរិស័ទញាក់បើសពុតតូមើលទៅឃើញថារាជសម្បត្តិមកដល់ហើយក៏បានទុំវិញដល់ណាយកសពុតគ្របទុំវិញណាបើហេតុបើមើលជើងបើមើលអីទៅឃើញថាមានលក្ខណៈបណ្ដៃសោយរាជបានពិតប្រាកដណាលេងភ្លេងម្ដងទៀតព្រះបរមពុរិស័ទហ្នឹងក៏បានក្រៅខ្លាំងសាក់សួរសពគ្របពីព្រះរាជាអត់មានប្អូនទេឬអត់មានបុត្រទេឬអ្នកទាំងអស់ហ្នឹងក៏បានរៀបរាប់ប្រាប់តែអត់មានទេមានអធិដាគឺព្រះនាងសីវលីហ្នឹងហើយសាក់សួងពីព្រះរាជាហ្នឹងផ្ដាំយ៉ាងម៉េចយ៉ាងម៉េចអីសាប់ត្រង់អញ្ចឹងទៅក៏បានឡើងកាន់ដោះសរត់ហ្នឹងពួករាជរស់ក៏ចាប់ចែងអភិសេកហ្នឹងនាំចូលទៅកាន់ព្រះនគរក៏រីករាយមើលប្រាសាទហើយមានសេចក្តីនោះដឹងថារើសបានរាជាឲ្យមកត្រូវអភិសេកជាមួយខ្លួនហើយឲ្យរាជរដ្ឋមកហៅរាជាទៅទៅនឹងបែបតែមិនត្រួតធាក់ដូចមុនអញ្ចឹងណាតែព្រះបរមពុទ្ធអត់ទៅធ្វើម្លឺពោលប្រសើរពីប្រសាទពីអីណែទៅតែប្រាប់ទៅនឹងសេចក្តីវិញនឹងសេចក្តីគិតថាបរិះនេះខ្លាហានណាណាចាប់គេឲ្យមកហៅពីរដងអត់ទៅដីដងអត់ទៅប្រងើយដែលត្រួតមើលប្រាសាទមើលអីរួចស្រាប់គ្រប់ហើយបានឡើងទៅកាន់ប្រាសាទនឹងសេចក្តីលីនឹងដូចជាដំណើររាជសីអញ្ចឹងបានទៅនឹងសេចក្តីលីក្រណែឃើញព្រះបរមពុរិស័ទទុកខ្លួនអត់នឹងញួរហ្មងទេក្នុងខ្លួននឹងញួរក្រឹកក្រែងហ្មងណាហើយដល់ញួរអញ្ចឹងនាំជើងដើរចូលមករោព្រះបរមពុរិស័ទបង្អើលខ្លួនព្រះបរមពុរិស័ទយកដៃគៀវកកគឺក៏នាំចូលទៅឡើងគង់លើរតនបល្ល័ង្កហ្នឹងទៅហើយបានសាក់សួរនំទីបំណងរបស់ព្រះរាជាដែលសោយទីរង្គត់ទៅថាទី1ហ្នឹងធ្វើឲ្យមានសេចក្តីត្រេកអរព្រះបរមពុរិស័ទតែយើងធ្វើឲ្យបានហើយត្រេកអរហើយយើងហើយសួរនំទីរឿងក្បាលចំណេកបល្ល័ង្ក4ជ្រុងហ្នឹងក៏ព្រះបរមពុរិស័ទរកឃើញទៀតលើកព្រួយហ្នឹងលើកស្រះកែកម្លាំងខ្លាំងណាព្រះមហាជនកព្រះបរមពុរិស័ទហើយនាំយកកំណត់ត្រាប់បានទាំង16កន្លែងចឹងលើកន្លែងទី1គេថាកន្លែងព្រះអតិថិរិយព្រះបរមពុរិស័ទនឹកឃើញស្រួលស្រួលសាកសួរថាព្រះជារបស់អ្នកឯងមានបានទទួលព្រះវិជ័យកពុទ្ធទេថាមានគឺស្រួលកន្លែងទទួលព្រះវិជ័យកពុទ្ធនៅកន្លែងណាជីកន្លែងនេះឃើញកំណត់ហ្នឹងហើយដែលថាកន្លែងព្រះអតិថិរិយហ្នឹងគឺកន្លែងព្រះជាជូនដំណើរព្រះវិជ័យកពុទ្ធទៅឆ្លាតសពគ្រប់រោបានទាំង16កន្លែងណាពួកអ្នកនគរត្រេកអររីករាយថាខ្ញប់ខ្ញែងថារាជាយើងឆ្លាតមានបញ្ញាណាហើយក៏បានចាត់ចែងអញ្ជើញទៅមេដាហើយនឹងព្រាមពិសាតាមកនឹងមកក្នុងព្រះនគររៀបចំគ្រប់បូជាជាគ្រឿងសក្ការៈ
រមៀតឡាហ្នឹងក៏មកព្រៀនហ្នឹងក៏មកនឹងនៅសោយរាជហ្នឹងទៅបាន7000ឆ្នាំទៅណាមានបុត្រតែមួយទីខេវុមាណាទីខេវុរេកមាគឺព្រះហរណាណាណៃប្រមាណជា3000ឆ្នាំដែលក្នុងកាលនោះព្រះព្រហ្មពុរិស័ទបានទទួលនៅផ្កាអីអីពីអ្នកយានសុលធានហ្នឹងហើយក៏មានចិត្តរីករាយកំណងទៅសុលធានទៅនៅនឹងផ្លូវចូលទៅសុលធានហ្នឹងមានដើមស្វាយពីដើមដើមអត់មានផ្លែត្រួយស្លឹកជាខ្ចីម្ដងទៀតមានផ្លែរាជាបានស្វាយផ្លែស្វាយមួយទៅមានរសជាតិឆ្ងាញ់អញ្ញញញែលដល់អញ្ចឹងទៅពួកស្នំពួករាជបរោះអីអីហ្នឹងឯងក៏នាំគ្នាបេះស្វាយម្ដងហ្នឹងតាមក្រោយព្រះជាតិរាជាចូលទៅក្នុងទៅនាំគ្នាបេះស្វាយនឹងអស់អ្នកខ្លះអត់បានគប់កាត់មេខ្ទេចខ្ទីអស់ទេម្ដងហ្នឹងព្រះជាចេញទៅវិញទៅឃើញសភាពនៃដើមស្វាយដែលមានស្វាយនឹងខ្ទេចខ្ទីហ្នឹងឯងបានពិចារណាណាចឹងពិចារណាឃើញរាជសម្បត្តិនេះដោយដើមស្វាយដែលមានផ្លែអញ្ចឹងហើយចំណែកការដែលចេញបួសនៃធម្មហ្នឹងដោយដើមស្វាយដែលអត់មានផ្លែសេចក្តីកង្វល់នាំមកនៅទុកតាមពិចារណាឃើញអញ្ចឹងចាប់ទុកដើមស្វាយទាំងពីរដើមហ្នឹងជាគ្រូដូច្នេះនេះយោនសោមនិកាតៈណាចឹងហ្នឹងយោនសោមនិកាតៈហ្នឹងឃើញតុកតុកពីយមរាយដែលកើតមកពីការគ្រប់គ្រងរាជសម្បត្តិនឹងឯងព្រៀបដូចដូចជាដើមស្វាយដែលមានផ្លែអញ្ចឹងត្រូវវិញ្ញាសនៃស្លឹកតិចទីអស់ដោយសារខ្លួនមានផ្លែនោះមានដើមទៀតដែលអត់ផ្លែដូចជីវិតរបស់អ្នកបួសអញ្ចឹងណាដើមអញ្ចឹងមកក៏ត្រឡប់មកដល់វិញនឹកឃើញគុណព្រះវិជ័យកពុទ្ធដែលទៅកាន់ទិសអត់ដល់បើកំអួយទៅប្រណមអញ្ជលីសំពះបាយបង្គំព្រះវិជ័យកពុទ្ធដែលនៅទិសឧត្តរនៅខាងព្រៃហើយមកពៀននំគុណមេតអីហ្នឹងនៅខាងទិសឧត្តរឬទៅក៏តាំងចិត្តធ្វើជាអ្នកបួសនៅក្នុងប្រាសាទហ្នឹងតែអស់4ខែកម្មតយល់ដឹងក្នុងគុណរបស់បព្វជិះទៅហើយមានវិវេកធัวជ្រះថ្លាពេញចិត្តរីករាយក្នុងភាពជាអ្នកបួសដែលនៅតែឯងហ្នឹងទៅទៅមិនអាចនៅតទៅទៀតបានទេនៅក្នុងព្រះនគរហ្នឹងក៏ឲ្យអ្នកដទៃចាប់ចែងរសំពត់ការសាវៈសម្រាប់អ្នកបួសរបាទឬអីមកឲ្យគេកោសក់កោប្រមាថអីស្លៀកពាក់ជាអ្នកបួសក្រំតែស្លៀកពាក់ជាអ្នកបួសព្រឹកប៉ុណ្ណឹងបិសិកើតឡើងទេបានស្ថិតនៅក្នុងភេទជាអ្នកបួសស្លៀកសំពត់ជាអ្នកបួសមកទទួលពេលហ្នឹងនាងសេវលីហ្នឹងដែលបែកពីព្រះស្វាមីអស់4ខែព្រះជាដឹកផ្លូវអត់ឲ្យអ្នកដទៃទៅជួបគេក្រៅពីអ្នកនាំអាហារទៅណាដល់ពេលមិនបានឃើញព្រះស្វាមី4ខែក៏នាំសេឆ្នាំប្រមាណ700អ្នកហ្នឹងដើម្បីទៅជួបព្រះជាដើម្បីឲ្យព្រះជាហ្នឹងឈប់ធ្វើអ្នកបួសឈប់អីទៅលួងលោមកវិញណាឡើងតែឡើងទៅព្រះមហាជនកព្រះបរមពុរិស័ទទេបាទចុះមកអ្នកនោះមិនឃើញដែរព្រះវិជ័យកពុទ្ធមិនទៅទទួលផាត់ទទួលអីចូលទៅក្នុងព្រះរំណាក់ទៅឃើញសក់ឃើញគ្រឿងប្រដាប់ផ្លាស់អីចាប់គ្រប់បាន
ផ្អើលឡើងថាមិនមែនព្រះវិជ័យក៏ពុទ្ធទេព្រះជានាំគ្នាដេញតាមមកណាស់នាំគ្នាដេញតាមមកអង្គព្រះជាអង្គអត្តានេះព្រះជាតាំងចិត្តងំឲ្យដើម្បីបួសណាស់តាំងចិត្តងំមកមែនទេអត់មានកម្រើកទេចឹងពួកអ្នកនគរផ្អើលឆោឡោទៅព្រះជាចេញបួសបានអ្នកណាក្រុងរាជប្រកបដោយទស្សពេទ្យរាជធម៌ទៀតហើយឆោឡោមានសេចក្ដីលីងអង្គព្រះព្រះពុទ្ធិស័កមិនបានធ្វើឲ្យគេដុតរោងសេះរោងកំរៃហើយប្រាប់រាជាទៅឆេះនគរហើយរាជាថានគររាជធានីមិថិលាដែលឆេះនោះគឺជារបស់ដែលត្រូវឆេះជាធម្មតាដល់ទៅរបស់ទាំងអស់ហ្នឹងមិនមែនជារបស់យើងយើងអត់មានអីឆេះទេខ្លាយចឹងទៅទៅប្រណីយើងអត់មានអីឆេះផងព្រោះអត់មានរបស់យើងបានព្រះជាដឹងណាដឹងឆ្លាតដឹងថាអំពើរបស់នាងសេវលីហើយនាងសេវលីធ្វើអានឹងមិនបានទៅចាប់ចែងឲ្យទៅធ្វើចោលចូលមកសម្លាប់អ្នកស្រុកស្លន់អីណាខ្លែងប្រព្រឹត្តធ្វើព្រោះអ្នកស្រុកជ្រួចច្បើរត់ស្រែកចោលចោលអីណាព្រះរាមបរិស័ទនឹងដឹងថាអំពើរបស់នាងសេវលីប៉ុន្តែក៏បានពោលជាធัวណាសម្ដែងបញ្ជាក់អំពីបុគ្គលដែលមិនមាននៅសេចក្តីកង្វល់នឹងឯងរមែងនៅជាសុខនឹងមិនមានអ្វីដែលត្រូវហួងហែងរហូតមកធ្វើដំណើរចេញមកបានកន្លះជីវិត2គីឡូហ្នឹងពួកអ្នកនគរចិត្តទៅតាមទៅព្រះជាសួរថារាជសម្បត្តិនេះជារបស់អ្នកណារាជបរិសឆ្លើយថាជារបស់ព្រះអង្គព្រះជាគុកដីខ្វោកអញ្ចឹងអ្នកទាំងអស់គ្នាមិនត្រូវចំណងតែបញ្ជារបស់យើងទេព្រះជាក៏ដែលបានជាអ្នកបួសហើយហ្នឹងណាណាធ្វើដំណើរចេញទៅអ្នកទាំងអស់ហ្នឹងមិនអាចធ្វើឲ្យជំនួសនឹងប្រលប់បានទេមិនអាចចន្លងទៅបានទេតែចឹងទៅនេះសៃវលីហ្នឹងសោយសោកត្រាំឈួរមិនបានក៏ដួលលានាចុះនេះឡើងប្រលប់កនុះហ្នឹងអស់នៅអស់រកកនុះហ្នឹងមិនឃើញដេញតាមព្រះព្រំបរិស័ទទៀតដែលតាមមករហូតទៅអង្វរទុយទេព្រះបរមពុរិស័ទណាបានមកឆ្ងាយណាមករកយោជណាចិត្តធ្វើដំណើរតាមមករហូតបានមកជួបនឹងនិរតៈតបណានិរតៈតបហ្នឹងក៏ទូមានព្រះបរមពុរិស័ទដែរដែលឃើញមានមនុស្សមកតាមឆ្លើមអញ្ចឹងសម្ដែងជាការអន្តរាយនិរតៈតបហ្នឹងគឺជាព្រះសិរីបុត្រទៀតបានសម្រាប់ឈានអភិញាព្រោះទៅលោកជាអ្នកតបចេញមកទៀតចេញពីសមាបត្តិមកទូមានព្រះបរមពុរិស័ទទៀតនឹងគឺជាព្រះមោគលានទៀតណាទៅទៅបានព្រះនាងសៃវលីនឹងស្ដាប់ពាក្យតបទាំងពីរនឹងចឹងទៅមើលទៅមិនឃើញដូចជាអស់សង្ឃឹមហើយហើយសាទូព្រះជាដែលព្រះស្វាមីរបស់ចឹងទៅតែខ្ញុំចាស់ត្រូវយ៉ាងណាបានព្រះបរមពុរិស័ទនឹងឯងទូមាននាងសៃវលីឲ្យអភិសេកកូនឯងចូលរៀនហើយឲ្យខ្លួនឯងខំប្រព្រឹត្តនៅសច្ចរិតពូខំប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតនេះមួយយ៉ាងនោះមួយផ្ដាំអញ្ចឹងប៉ុន្តែនាងសេវលីអត់មានដាច់ចិត្តទេតាមព្រះរមពុរិស័ទមកដល់មកធាធូននគរហ្នឹងធូននគរហ្នឹងក្នុងកាលនោះមានបរិសអង្គសច្ចៈឆ្អិនហើយទុកអតិជាតិទៅប្រហែលឆ្កែបំប្រៃចេញមកបំចេញមកម្ចាស់ដេញតាមដេញអស់អាឡ័យហើយឡាប់ចូលទៅធូនអ្នកនគរវិញឆ្កែទៅបំមកជួបវគ្គនឹងព្រះជាមនុស្សអ៊ូអែវិភ័យតម្កល់សាច់រត់ចោលទៅ
ដល់ពេលភិក្ខាចារ្យព្រះបរមពុទ្ធសាសនាចារណាឃើញសត្វនឹងឆ្កែរចោលអត់មានម្ចាស់ក៏រើសយកមកដាក់បាតរត់ដាក់បាតទូបុលហើយទៅកាន់ពីមាត់ទឹកហើយក៏សើដំសាច់ហ្នឹងទៅសើដំសាច់ហ្នឹងបាននាងសិលីសេះឌីព្រះបរមពុទ្ធសាសនាមិនត្រូវសើចំណល់សល់ពីឆ្កែពីអីអីចឹងណាតែទីព្រះបរមពុទ្ធសាសនាមិនដែលតាមផ្លូវធម៌ទេអាហារដែលបានមកប្រកបដោយធម៌គឺជាអាហារសំគួរទាំងអស់មិនមែនជាអាហារមិនសំគួរដោយព្រះរបស់នាងឡើយនឹងគឺអាហារដែលបានមកដោយធម៌គឺសុទ្ធតែសំគួរសុទ្ធតែល្អព្រោះអត់មានម្ចាស់ណាគេហួងហែងកោយអាហាររបស់បានសកលចឹងណានឹងពិខោឆានអាហារប្រកបដោយធម៌ព្រះជាក៏សោយអាហារតាំងពេលនឹងឯងប្រកបដោយធម៌ណាហើយមានរឿងរ៉ាវតទៅទៀតសាធុទេពុទ្ធតេណបមជ័យតហមំសុចរតំចរេតហមចារីសុខังសេតេអសមំលោកេបរមហេចៈបបិចិត្តមិនគូប្រមាថក្នុងបណ្ឌបាតដែលខ្លួនត្រូវក្រោកឡើងឈួចាំទទួលឡើយបកុលគូប្រព្រឹត្តធម៌ឲ្យសុចរិតអ្នកប្រព្រឹត្តធម៌ជាប្រកដីរមែងនៅជាសុខក្នុងលោកនេះផងក្នុងលោកខាងមុខផងពុទ្ធហង្សរណង្គជ្ជហាមិតហមំសរណង្គជ្ជហាមិសង្ឃហង្សរណង្គជ្ជហាមិនឹងតែអត់លែងប្រទល់ជាបន្តនឹងនឹងតែលែង485អញ្ចឹងណានឹងសូមនមស្ការថ្វាយបង្គំប្រជុំដីនៃព្រះប្រាងដល់ដោយសេរីសុខស្រេចសូមនមស្ការថ្វាយបង្គំកណ្ដាលព្រះចាស់គ្រប់ព្រះអង្គដែលបាននិមន្តមកសិក្សាព្រះធម៌ព្រមមួយអន្តើដោយបានស្ដាប់ឮនូវសម្លេងព្រះធម៌គ្រប់គ្រប់កណ្ដាលព្រះចាស់ទាំងអស់សូមគោរពលោកគ្រូបងញាតិញោមស្រីប្រុសដែលសេចក្តីជ្រះថ្លាណានៅក្នុងថ្ងៃនេះខ្ញុំមកកណ្ដាលបានឱកាសដើម្បីសម្ដែងព្រះធម៌មួយពេលទៀតហើយមានចំណូលអាស្មារតីព្រមានរដ្ឋនីសូមទទួលរានព្រមមនុស្សគ្រូហេតុអ្វីបានជាទេវតាលោកបានបំបែកសង្ឃហើយតាមធ្វើជាព្រះសម្ដែងសំពុទ្ធផងហើយដល់ពេលលោកសុគតទៅធ្លាក់ចុះអនន្តរយកម្មដល់ពេលផុតសាសនាទៅសម្ណៈទូដំមួយសាសនាលោកបានកើតជំនុំវិញហើយចុះហេតុអ្វីញាតិញោមរបស់ព្រះវិសាបានធ្វើទានមិនស្អាតគឺបរិភោគអាហារមុនលោកហើយដល់ពេលពុទ្ធស្នាប់ទៅទៅកើតជាប្រែទៅឆានផុតដែលសាសនាដល់ពេលសាសនាប្រសម្ណៈគោដំត្រាស់ឡើងទៅពួកគាត់បានថាប្រភោប្រហេតអ្វីក្រំតែពួកគាត់បរិភោគអាហារមុនលោកអ្វីបានជាទុះមុនជាងសម្ដែងសំធ្វើធៀបព្រះសម្មាសម្ពុទ្ធថ្មមិនយល់សូមលោកគ្រូពន្យល់ផងណាតាមខ្ញុំបកណាបានដំណើរទុះសំប្រភេទកកម្មនឹងគេត្រូវធ្លាក់នរកអស់រហូតដល់អស់ផែនដីវិញណាហ្នឹងទោះជាធ្លាក់ក្នុង
ដើមកាប់ក្តីកណ្ដាលក្តីចំក្តីគឺគ្រាន់តែអស់ផែនដីបានរួចពីនរកហ្នឹងទុក្ខរបស់សង្កេតកកម្មតែប៉ុន្តែមិនមែនថាបាបនឹងអស់ត្រឹមប៉ុណ្ណឹងទេណាមិនបាបកាលដែលឲ្យផលហើយហ្នឹងមិនមែនគ្រាន់អស់ទេនៅមានយ៉ាងណាយ៉ាងណានឹងតាមឲ្យផលបន្តបន្តទៅឆ្ងាយណាសំដីទៅទៅទៅក្នុងជាតិក្រោយបានត្រាស់ជាព្រះវិជ័យកពុទ្ធក៏គង់ងាត់ស្អីនឹងកម្មនឹងនៅមានឱកាសឲ្យផលអញ្ចឹងហើយពួកប្រែតែជាញាតិបាទពន្ធិសាហ្នឹងក៏ឃើញថានៅក្នុងកំណើតប្រែហ្នឹងយូរដែរហើយហើយធ្វើបាបកម្មហ្នឹងតាំងពី92ផែនដីមុនម្លេះក្នុងសាសនាព្រះសម្មាសម្ពុទ្ធអស្ចារ្យហើយធ្លាក់នៅទៅហើយរួចមកបរិបុរក្នុងវត្តដាក់នឹងឯងបាទនឹងឲ្យផលមិនតាន់អស់ត្រូវកើតនៅក្នុងកំណើតក្រែក្នុងហតកម្មនេះណាមិនមិនមែនគ្រាន់តែបរិភោគអាហារមិនលោកទេមានចិត្តទទុះខ្លាំងណាទេណាមានចិត្តទទុះខ្លាំងណាស់គឺទទុះនឹងអ្នកធ្វើទៀននឹងតែម្ដងណាមានការទទុះសរាយច្រើននៅក្នុងកិច្ចការដែលខ្លួនបានធ្វើនឹងឯងហើយអំណាចនៃកម្មដែលមានការសន្សំច្រើនទៅដោយណាជាវិនិច្ឆ័យជាពិសេសគឺអបរាបរិយវេទនីកម្មនឹងឯងដែលមានឱកាសឲ្យផលដូចតែឲ្យទៅណាចឹងនឹងដែលកើតឡើងក្នុងមួយវរៈហ្នឹងវាមានជាវ័ន7ឆណៈហ្នឹងវាអាចឲ្យបដិសន្ធិក្នុងអបាយភូមិនឹងឯងបានមួយជាតិហើយនឹកទៅធ្វើបាបម្ដងហ្នឹងជាកណៈវិថីវាកើតច្រើនវរៈណាកើតច្រើនវរៈណាមានខ្លះគ្រាន់តែសម្លាប់ជាមនុស្សប្រទេមួយហ្នឹងអំណាចនៃចក្រនិធិដែលវាកើតច្រើនវរៈអញ្ចឹងទៅត្រូវជាប់កម្មពីវរៈកើតទៅទាំងជាសត្វដែលត្រូវទៅសម្លាប់ពេញហ្នឹងរាប់ចំនួនជាតិកំណើតហ្នឹងស្មើនឹងរោមសត្វមួយដែលខ្លួនឯងសម្លាប់ហ្នឹងហ្នឹងក៏តែមានទាំងព្រោះវាកើតច្រើនចក្រនិធិដែលប្រព្រឹត្តទៅនៅក្នុងអង្គើកម្មនៃណានេះមួយមានតាណារីបាទការសម្លាប់សត្វជាដើមនឹងរាប់ទាំងបុព្វចេតនាមុនចលចេតនាអបរចេតនាអបរាបរចេតនានឹងក្នុងមួយវរៈដែលមាន7ខណៈនឹងគឺអាចឲ្យបដិសន្ធិក្នុងអបាយភូមិបានមួយជាតិនឹងហើយជាតិកំណើតនឹងវាទៅតាមអញ្ចឹងទៅវាអាចមានអាយុវែងអីចឹងទៅដូចថាទៅកើតជានាគក៏អាយុវែងណាណីចឹងទៅដូចជាអរកបត្តិមេកឬអីចឹងមួយចន្លោះទៅពុតហើយនៅតែមេកដែរចឹងទៅណាស់សត្វហ្នឹងហ្នឹងក្រានមកកំណើតហ្នឹងផងហើយមិនដឹងជិតត្រូវនៅប្រមាណកំណើតទៅទៀតណាហ្នឹងដូច្នេះរឿង
កំណើតដែលត្រូវតាមអបាយភូមិនោះលើជារឿងដែលយើងគិតមិនដឹងទេគ្រាន់តែដឹងតាមដែលព្រះអង្គសម្ដែងមកថាមិនងាយបានត្រឡប់មកជាមនុស្សវិញដែរនឹងព្រះធម៌ដែលបានសម្ដែងរឿងរឿងនោះហើយក្នុងកាលដែលព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធសម្ដែងព្រះធម៌ហ្នឹងអខណៈអសម័យសម្រាប់សត្វហ្នឹងវាមានច្រើនណាស់រវល់តែនៅនរៈនៅប្រែតនៅទេឆាននៅអសុរកាយឬក៏នៅប្រចាំនៅប្រទេសជាមួយនឹងជនងងខ្លៅអីចឹងទៅគឺក៏កើតក្នុងមជ្ឈិមប្រទេសហ្នឹងហើយតែជាមនុស្សមិឆាទិដ្ឋិឬក៏ទៅកាន់អកញ្ញសត្វឬអរូបព្រំអីចឹងទៅណាតែមិនងាយដើម្បីបានជួបព្រះសម្មាសម្ពុទ្ធឬក៏ព្រះធម៌ដែលព្រះអង្គទ្រង់ថាសម្ដែងតែណាយនៃសទ្ធាដែលបានទិញចេញទៅយកព្រះធម៌នោះវាមិនងាយជួបសោះឡើយហើយនៅជាក្នុងខណៈនេះដែលបានជួបព្រះសាសនាឈ្មោះថាជាខណៈដ៏ល្អព្រះពុទ្ធបរិស័ទយើងបានព្រមដោយសទ្ធាឧស្សាហ៍ជាជាចម្រើនបញ្ញាដើម្បីទទួលយកនៅអត្តរោនៃព្រះធម៌ព្រះសានៃព្រះធម៌ដែលប្រតិបត្តិជាប្រយោជន៍រៀងរៀងខ្លួនហ្នឹងមិនងាយបានជួបទេទេណាទឹកដែលយើងមិនតាមព្រះអង្គគង់នៅប៉ុន្តែជាផាត់សំណាងណាស់ហើយនៅក្នុងកម្ដៅជាមនុស្សយ៉ាងនេះនោះជ្រះថ្លាទៅបំភិតទានអសាសិលសិក្សាព្រះធម៌កាន់តែច្រើនជ្រួតជ្រាបដល់គុណព្រះសម្មាសម្ពុទ្ធក៏កាន់តែច្រើនផងដែរហើយនេះខ្ញុំបាទសូមចម្រើនពរលោកគ្រូពរចម្រើនពរហ្នឹងសម្រាប់ព្រះសង្ឃហើយខ្ញុំបាទសូមជម្រាបសួរលោកគ្រូបន្តិចណាទី1នៅបាសកម្នាក់ជាអ្នកដាក់បាទព្រះសង្ឃរាល់រាល់ថ្ងៃមានមួយថ្ងៃដាក់ចាំលើព្រះអរហន្តទៅចេញពីនិរោធសមាបត្តិមានមួយថ្ងៃទៀតដាក់ចាំព្រះសង្ឃតែទៅបួសបានមួយវស្សាហើយមួយថ្ងៃទៀតចាំព្រះសង្ឃទ្រុសសិលដែលប្រព្រឹត្តខុសពីលក្ខណៈច្រើនប៉ុន្តែបាសកនៅពេលដាក់បាតរលឹកនឹកឧទ្ទិសចំពោះសង្ឃមួយនោះមិនបានដឹងថាព្រះសង្ឃអង្គណាលោកយ៉ាងម៉េចចំណេះដែរសំសួរថាការបានបំទឹកច្រើនខុសគ្នាឬក៏ស្មើគ្នាអញ្ចឹងកាលណាបើយើងតាំងចិត្តចំពោះសង្ឃវិញតែនឹងទៅតាមព្រះធម៌សម្ដែងមានបំច្រើនណាណាមានបំច្រើនជាមួយគ្នានឹងការដែលយើងធ្វើសង្ឃហើយកាលណាដែលយើងធ្វើជាមួយសង្ឃអញ្ចឹងហើយយើងគិតទៅចែកបំណាទឹកណាច្រើនមែនទៅសង្ឃទៅហើយនោះនឹងក៏ប៉ុន្តែវាតេតិននឹងបុគ្គលណាទៅជាសំណួរបានលើកឡើងមានដល់ទៅព្រះរហន្តដែលចេញពីនិរោធសមាបត្តិអីនោះមកផងហើយមានព្រះប្រសង់ដែលទៅទៅបួសបានមួយវស្សាអីចឹងទៅហើយព្រះសង្ឃថាទៀតក៏ទ្រុសសិលអានឹងបើយើងនិយាយពីបុគ្គលគឺថាបុគ្គលហ្នឹងគឺជាជាពិខុទ្រុសសិលឬថាពិខុហ្នឹងបុះបានមួយវស្សាអីចឹងទៅណាប៉ុន្តែកាលណាដែលយើងតាំងចិត្តចំពោះសង្ឃហើយគឺ
សំនឹងជារតនៈក្នុងការទទួលនៃទេយ្យធម៌ដែលយើងបានដំណកលល្អហើយក្នុងសំអញ្ចឹងដូច្នេះគឺសំនេះអត់មានទ្រុសសិលអត់មានអីទេគឺជាប្រសង្ឃរតនៈទាំងដៃយើងដឹងថាបុគ្គលនឹងឯងទ្រុសសិលក៏ដោយតែចិត្តរបស់យើងដំណកលស្មែជាមួយនឹងព្រះសង្ឃដែលជាព្រះរហន្តដែលបាននៅឧបតោភៈគឺវិមុតឬជាមួយនឹងព្រះសង្ឃជាព្រះរហន្តដែលជាបញ្ញាវិមុតអីហ្នឹងគឺយើងមានចិត្តស្មើជាមួយគ្នានឹងទីខុសដែលត្រុសសិលនោះអានេះគឺការតម្កល់ចិត្តចំពោះសង្ឃទោះជាដឹងថាបុគ្គលហ្នឹងមានសិលល្អឬជាព្រះអរិយបុគ្គលឬក៏ពិខោនឹងឯងទ្រុសសិលអីនឹងយ៉ាងណាតែចិត្តនឹងបានតម្កល់ចំពោះសង្ឃនិងសង្កតាទេតិឡាទានប៉ុន្តែសភាពនៃចិត្តដែលយើងធ្វើនឹងសភាពនៃចិត្តដែលយើងធ្វើនឹងវាអាចមានសេចក្តីជ្រះថ្លាខុសគ្នាផងដែរតែនឹងវាទៅតាមការតម្កល់ចិត្តរបស់យើងដែលជាម្ចាស់ទេតាំងកាលណាបើឃើញបុគ្គលនឹងឯងសម្រួមល្អអញ្ចឹងទៅវាអាចកើតឡើងដោយសេចក្តីជ្រះថ្លារីករាយពិតមែនទៅយើងគិតថាជាប្រសង់ប៉ុន្តែសេចក្តីជ្រះថ្លាជាមួយនឹងអរិយាប័ត្រនៃបុគ្គលនឹងវាអាចខុសគ្នាអានឹងជាសភាពពិតនៃចិត្តដែលកើតឡើងហើយជាមួយគ្នានឹងពិខោនោះដែលមានការប្រព្រឹត្តមិនល្អរហូតដល់យើងដឹងថាទ្រុសសិលទៅទៀតនោះតើយើងអាចចំដីចំកោចិត្តចំពោះសំបានយ៉ាងណាតើចិត្តនឹងវាអាចជ្រះថ្លានៅក្នុងសំដដែលឬក៏យ៉ាងម៉េចតែនឹងវាជាការពិតនៃចិត្តដែលកើតឡើងពិតមែនតើយើងនិយាយថាធ្វើចំពោះសំក៏ពិតមែនប៉ុន្តែសភាពនៃចិត្តវាជាការពិតដែលកើតឡើងនោះមានសេចក្តីលំអិតណាស់សភាពទឹកនៃចិត្តដែលបានកើតឡើងនោះហើយចំពោះបណ្ដែលត្រូវឲ្យមកនោះក៏វាមិនមែននៅលើតែការដែលយើងតាំងចិត្តចំពោះសំនឹងតែនិយាមនោះទៀតនឹងតែនៅលើឧបនិស្សយបច្ច័យដែលជាបច្ច័យនៃកុសលចិត្តដែលត្រូវកើតឡើងនឹងនៅលើឧបនិស្សយបច្ច័យកាលណាដែលសន្សំបំច្រើនមកបានល្អអញ្ចឹងទៅបំក្នុងសន្តានហ្នឹងក៏បានធ្វើឲ្យកុសលរបស់យើងកើតឡើងក្នុងពេលហ្នឹងធ្វើទៀតហ្នឹងទៅជួបចំពោះព្រះជាអកហ្នឹងជាព្រះរហន្តដែលទៅប្រជែងពីនិរោធសមាបត្តិអីចឹងមកពិតមែនទៅយើងគិតធ្វើចំពោះសង្ឃទេតែបុគ្គលដែលមកទទួលហ្នឹងជាស្រ័យបណ្ឌិតប្រសើរជាព្រះរហន្តមានគុណធម៌ដ៏ខ្ពង់ខ្ពស់ទៅប្រជែងពីនិរោធសមាបត្តិអាហ្នឹងបណ្ឌិតវាអាចកើតឡើងទៅតាមឧបនិស្សយបច្ច័យវិញទៀតនឹងក្រំទៅក្នុងបច្ចុប្បន្នហ្នឹងថាយើងជាអ្នកធ្វើទានគឺមិនរើសបុគ្គលទេដាក់បាត់មកផ្ទះអីហ្នឹងគឺឲ្យតែពិខោត្រួតត្រងសម្ពុតការសាវៈព្រោះលើកមកគឺថាដឹងតែប្រសងណាយើងធ្វើទៅហើយអត់ដឹងថាជាបុគ្គលណា
ជាបកុលណាក៏គិតមែននឹងក្នុងពេលហ្នឹងក៏បន្តសភាពនៃចិត្តដែលកើតឡើងគឺវាមិនដូចគ្នាណាទៀតណាសភាពនៃចិត្តរបស់យើងវាអាចដូរផ្លាស់ទៅតាមអរិយាបទរបស់បកុលនោះណាដូចមានការដូរផ្លាស់ទៅតាមអរិយាបទហើយម្យ៉ាងទៀតឧបនិស្សយបច្ច័យនៃកុសលណានោះទាំងដែលយើងអត់ដឹងនោះវាធ្វើឲ្យកុសលហ្នឹងកើតឡើងតិចឬច្រើនប៉ុណ្ណាប៉ុណ្ណាអាហ្នឹងយើងមិនអាចថារាល់ពេលដែលបានដាក់បាតម្ដងចំព្រះរហន្តម្ដងចំសេចក្ដីប្រគល់ម្ដងចំកម្មយ៉ាងប្រតិជនម្ដងចំទីខុអ្នកទ្រុសសិលហើយបំណងគឺសិតតែស្មើគ្នាគឺយើងមិនអាចថាអញ្ចឹងបានទាំងទីប្រកុសលវាកើតអំពីតច្ច័យណោនឹងតែមិនតែយើងតាំងចិត្តថាចំពោះសង់តែបំដែលកើតឡើងម្ដងនឹងវាអាចខុសគ្នាទៅបាននឹងតែដូចជារឿងបាណារិបាតអីអញ្ចឹងយើងតាំងចិត្តសម្រាប់ទៅសត្វទេតាំងចិត្តទៅសម្រាប់ទៅសត្វហ្នឹងឬក៏មនុស្សម្នាអីអញ្ចឹងទៅត្រូវចូលកាន់ទីប្រយុទ្ធចាប់ចាក់អីអញ្ចឹងទៅដឹងថាជាខ្មាំងជាសត្រូវសម្រាប់ទៅហ្នឹងហើយយើងអត់មានគិតថាណាណីទេដឹងថាជាខ្មាំងជាសត្រូវក៏សម្រាប់ប៉ុន្តែវាមានឧបនិស្សយបច្ច័យនៃបាបអកុសលមកឲ្យបានកើតជាបាបមួយដែលធំដល់អនន្តរយកម្មអញ្ចឹងនៅក្នុងមនុស្សដែលត្រូវស្លាប់ហ្នឹងវាចំណែកអីយើងបាបហ្នឹងវាឡើងចូលដល់កម្រិតអនន្តរយកម្មទៅហើយយើងអត់មានគិតថាសម្លាប់ណែអីទេតែក្នុងបណ្ដាមនុស្សដែលយើងបានសម្លាប់ហ្នឹងជាណែជាអីយើងនៅក្នុងនឹងដែរហ្នឹងអត់ទៅហើយថាយើងចង់ដឹកភូមិអ្នកស្រុកហ្នឹងអ្នកណានៅក្នុងហ្នឹងឲ្យស្លាប់ទាំងអស់ទៅហើយស្លាប់ទៅអ្នកដែលនៅក្នុងហ្នឹងចាំអីយើងដែរណាយើងដែរហ្នឹងអាហ្នឹងអូកនិសយបច្ច័យនៃអកុសលកម្មហ្នឹងវាឡើងដល់អនរិយកម្មអញ្ចឹងណាទេណារឿងការដែលយើងធ្វើទៀតហ្នឹងវាពាក់ទងនឹងអូកនិសយបច្ច័យនៃកុសលយើងត្រាំតែនិយាយថាយើងជាអ្នកធ្វើទៀនដាក់បាតលើមុខផ្ទះបន្តែតាមពិតដល់អំណាចនៃមហាកុសលកើតឡើងមហាកុសលវាកើតឡើងវាមានឧបនិស្សយបច្ច័យនៃមហាកុសលនៅឯងនឹងដូច្នេះសរុបមកគឺថាកម្មណាដែលយើងវាចាក់បាត់ហើយយើងបានបំពេញនៅបំកុសលអញ្ចឹងបំកុសលនឹងឯងដែលត្រូវកើតឡើងជាកុសលទៅច្រើនអីមិនយ៉ាងណាយើងមិនអាចដឹងច្បាស់ប៉ុន្តែឲ្យតែជាកុសលក៏សំគូដើម្បីស៊ីសំហើយនឹងហើយដែលត្រូវឲ្យផលយ៉ាងណាយ៉ាងណាក្នុងភពនេះទៅតាមអំណាចនៃកុសលកម្មដែលយើងអត់បានដឹងទេតិចច្រើនអីនឹងយ៉ាងណាឲ្យផលក្នុងពេលណាជាទុក្ខធម្មវេទនីយកម្មជាឧបបច្ចវេទនីយកម្មជាអបរាបរិយវេទនីយកម្មយើងអត់ដឹងទាល់តែសោះយើងគ្រាន់តែរៀនទៅយើងដឹងថាក្នុងបតមជីវ័នជាទុក្ខធម្មវេទនីយកម្មក្នុងសតមជីវ័នជាឧបបច្ចវេទនីយកម្មហើយក្នុងជីវ័នកដាលទី2ដល់ទី6ហ្នឹងជាអបរាបរិយវេទនីយកម្មហ្នឹងយើងដឹងតាមមេរៀនតែនៃសភាពទឹករាល់ថ្ងៃយើងអត់ដឹងទេអត់ដឹងជីវ័នកើតឡើងយ៉ាងណាយ៉ាងណាឡើយព្រោះវាមិនមែនជាវិស័យរបស់យើងហ្នឹងអញ្ចឹងដែលត្រូវឲ្យផលក្នុងភពហ្នឹងវានៅលើកម្មហ្នឹងប៉ុន្តែសំខាន់ក្នុងព្រះសាសនានេះគឺកុសលអធិរដែលចម្រើនឡើងដើម្បីកម្ចាត់បងនៅបានអកុសលក្នុងសន្តាននឹងដែលយើងបានមកស្ដាប់ធម៌រៀនធម៌ធ្វើបន្ទោទៀនជាប្រកបដូចនេះទោះជាកុសលនឹងឯងមានព្រមព្រៃតូចអីយ៉ាងណាក៏ដោយត្រង់តែរើសសម្រាមពីវត្តពីទីកន្លែង
ដើម្បីឲ្យបានស្អាតអញ្ចឹងដល់ចិត្តជាកសលកើតឡើងហ្នឹងគឺដើម្បីកម្ចាត់បងនៅមន្ទិលសំងងសំដានអាហ្នឹងរឿងសំខាន់គឺកម្ចាត់បងនៅបាបក្នុងចិត្តអញ្ចឹងណាហើយពុទ្ធបរិស័ទយើងតែធ្វើបន់ហ្នឹងវាលំបាករៀបចំចិត្តផងដែរការធ្វើបន់អញ្ចឹងទៅជាមិនបានជាអញ្ជើញឲ្យមានចំនួនអីទេព្រមតែប្រកាសអីអញ្ចឹងទៅនៅតាមវត្តតាមអីអញ្ចឹងទៅពេលខ្លះជាមកច្រើនក៏សប្បាយទៅពេលខ្លះជាមកតិចក៏មិនសូវសប្បាយអីអញ្ចឹងទៅនឹងចំការក៏ដូចជាត្រូវធ្វើបន់ឆ្លងប្រត្រៃដីដកឲ្យញាតិញោមជ័យមកច្រើនចូលលុយច្រើនដើម្បីហែទៅដាក់វត្តអីអញ្ចឹងមិនមែនដើម្បីបានលុយខ្លួនឯងទេដើម្បីយកទៅដាក់វត្តទេតែដល់លាមកតិចចូលប្រាក់តិចទៅវាមិនសូវសប្បាយទៅតាមនឹងអញ្ចឹងនឹងគឺវាច្រើនតែប្រព្រឹត្តទៅតែទៅនឹងលោកធម៌ញាប់ញួរប៉ុន្តែបើយើងបានអប់រំចិត្តចំពោះបੰហើយនោះឬអ្នកដែលទៅដែលគេមកធ្វើបੰទៅជាមនុស្សតិចមនុស្សច្រើនប្រាក់តិចប្រាក់ច្រើនអានឹងជាបੰវិសាលរបស់អ្នកដែលទៅឯការដែលយើងត្រូវរក្សាចិត្តរបស់យើងជាបੰកសលក្នុងខ្លួនរបស់យើងវាជារឿងមួយដែលឡើយពីអ្នកដែលទៅនឹងអញ្ចឹងដូច្នេះចំពោះរឿងកុសលនេះយើងត្រូវយល់ឲ្យបានច្បាស់អំពីចិត្តទូនាទីនៃកុសលដែលកើតឡើងនឹងឯងជាប្រយោជន៍សំខាន់នោះវានៅត្រង់កន្លែងណាណាហើយចំណុចទី2របស់សកម្នាក់មានសិលមិនសូវបរិសុទ្ធនៃបម្រើវត្តតែជាអ្នកទុកដាក់ប្រវត្តិនិងសង្ឃគាត់តែងលួចចិត្តបំបត្តិជារៀងតតមកថ្ងៃមួយគេសង្ស័យតាមដានដេញដោតន់ហើយដោះស្រាយមិនរួចថ្ងៃក្រោយមកគាត់រកប្រាក់មកសង្ឃវិញសួរថាគាត់រួចខ្លួនដែរឬទេឬមួយមានទោសមានកម្មពីយ៉ាងណាដែរសូមលោកគ្រូបកស្រាយឲ្យទៀងរឿងនេះប្រសិនបើកិច្ចការដែលប្រព្រឹត្តទៅនឹងជាអត្តនីយទៀងរួចហើយកម្មនឹងកើតហើយទៀងមិនប្រកាន់បាយោនឹងក្នុងបំណងខ្ចីសិនអានឹងអត់ចូលក្នុងអត្តនិយទានសងវិញទៅតែរួចទៅហ្នឹងតែបើប្រព្រឹត្តទៅដោយអត្តនិយទានយកដោយឆាយចិត្តវាកើតទៅជាកម្មរួចហើយបើថាវិខបរាជិតបរាជិតរួចហើយអត់មានមកសងវិញមោះបានជាវិខអីវិញអត់ទេណាហ្នឹងប្រៀបអញ្ចឹងណាទៀតហ្នឹងហើយអមយទៀតក្នុងមេរៀនអភិធម្មបានសម្ដែងថាវរណាសន្តិជីវ័នសូមវរណាសន្តិជីវ័នដឹងអារម្មណ៍ពីអតីតគឺពុកមុនចុះកម្មជាកសលក្តីអកសលក្តីដែលបុគ្គលបានប្រព្រឹត្តក្នុងជាតិជាបច្ចុប្បន្នមិនបានជាអារម្មណ៍ក្នុងវរណាសន្តិជីវ័នគបបច្ចុប្បន្ននេះទេចុះឲ្យផលទៅណាអញ្ចឹងនៅក្នុងវរណាសន្តិជីវ័នដែលបានដឹងអារម្មណ៍ហ្នឹងវាគឺមានអារម្មណ៍អតីតក៏មានវាមានអារម្មណ៍បច្ចុប្បន្នក៏មានណាវាមិនសុទ្ធតែមានអារម្មណ៍អតីតទេណាកម្មជាកសលជាអកសលដែលបុគ្គលបានប្រព្រឹត្តក្នុងជាតិជាបច្ចុប្បន្ននេះមិនបានជាអារម្មណ៍នៃមរណាសន្តិជីវ័នភពបច្ចុប្បន្ននេះគឺអាចទាំងចំពោះសេចក្តីហ្នឹងហ្នឹងហើយចំពោះរឿងការសងប្រាក់នេះយើងទាំងអស់ហើយបើយើងមានចិត្តដឹងខ្លួនហើយយើងយកសងអីចឹងទៅអាកិច្ចការដែលយើងធ្វើក្រោយហ្នឹងវាជាកម្មមួយក្រោយផ្សេងទៀតណានឹងឲ្យផលទៅតាមកម្មហ្នឹងតែនឹងបញ្ជាក់បញ្ហាអញ្ចឹងឯចំណែករឿងមរណាសន្តិ
ជីវ័នអីហ្នឹងវាមានអារម្មណ៍ល្អិតល្អន់ណាស់ទឹកមែនតែកម្មនឹងឯងជាអតីតអារម្មណ៍ហ្នឹងតែតែវាអាចកម្មចូលក្នុងបច្ចុប្បន្នហ្នឹងណាមិនចំពោះតែអតីតជាតិណាទេកម្មដែលធ្វើក្នុងបច្ចុប្បន្ននឹងឯងបច្ចុប្បន្នជាតិនឹងជាអតីតពីខែមុនពីឆ្នាំមុនអីអញ្ចឹងទៅណាហ្នឹងហើយវាអាចមានអារម្មណ៍ជាបច្ចុប្បន្នអញ្ចឹងទៅប៉ុន្តែអារម្មណ៍របស់មរណកម្មនឹងជីវ័នហ្នឹងវាជាអារម្មណ៍របស់កដិសន្ធិផងហ្នឹងអញ្ចឹងហើយកដិសន្ធិហ្នឹងក៏វាអាចមានអារម្មណ៍ជាអតីតឬបច្ចុប្បន្នតាមសម្គាល់ដល់ឋានៈចិត្តអញ្ចឹងទៅនឹងហើយក៏ជាអារម្មណ៍តទៅដល់ព្រវែងអញ្ចឹងទៅទៀតទៅហ្នឹងតែនឹងអញ្ចឹងទៅចំពោះកុសលកម្មអកុសលកម្មក្នុងបច្ចុប្បន្នហ្នឹងវាអាចណាបច្ចុប្បន្នជាតិណាវាអាចជាអារម្មណ៍របស់មរណកម្មជីវ័នក្នុងជាតិនេះបានឬក៏វាមានជាកម្មនិមិត្តអារម្មណ៍អញ្ចឹងទៅដែលជាអារម្មណ៍បច្ចុប្បន្នតាមផ្លូវផ្នែកសជីវកម្មអាការជាដើមហ្នឹងណាតែនឹងហើយជាបន្តទៅខ្ញុំកណ្ដាលសម្ដែងបញ្ចប់ចំពោះប្រវត្តិប្រលៀងយសោត្រាទុនទាដែលជាផតិកចាណាធរីបានអន្តរយោគកំណើតតាមជាព្រះនាងសីវលីហ្នឹងតាមព្រះបរមពុរស័ក្តិមហាជំនុំហ្នឹងតាមនោះតាមពេកហ្នឹងគឺតាមរហូតដល់ទៅជួបនឹងកមារីដែលមានដៃម្ខាងពាក់កងមួយដៃម្ខាងទៀតពាក់កងពីរហ្នឹងហើយកងពីរហ្នឹងវារំដំគ្នាហើយបានប្រាប់សេចក្តីហ្នឹងដល់ព្រះរាមពុរិស័ទអំពីការដែលនៅជាមួយគ្នាវាប៉ះទាំងទឹកគ្នាបើគល់ដែលនៅម្នាក់ឯងអត់មានអ្នកណាឆ្លោះទេប៉ុន្តែនៅពីរអ្នកឡើងទៅចឹងវាតែងតែមានការរីករាយគ្នាហ្នឹងហ្នឹងគឺបានដល់ជួបព្រះនាងខេមាហ្នឹងហ្នឹងរួចទៅបានជួបនឹងជាងព្រួយជាងព្រួយដែលគាត់ព្រួយធ្វើឲ្យត្រង់បិទភ្នែកម្ខាងហ្នឹងហ្នឹងក៏ជាការសម្ដែងឲ្យឃើញថាបើភ្នែកទាំងពីរវាតោះគ្នាតែបិទភ្នែកមួយទៅបានមើលតម្រង់ព្រួយមិនបានក៏ជាការសម្ដែងរបៀបដូចជាកមារីដែលតែកកនឹងចិននឹងជាងព្រួយនឹងបញ្ជាក់អំពីប្រយោជន៍នៃភ្នែកមួយដែលនៅព្រួយនឹងឲ្យត្រង់នោះនឹងបានមកជាព្រះអនុណាឃើញជាងព្រួយនឹងរហូតដល់ទៅដែលព្រះបរមពុរិស័ទចាប់ដកខ្មៅយកខ្លងផ្ដាច់ណោនិយាយថាយើងនេះអត់មានជាភិក្ខុយើងស្វាមីអីទេនាងក៏កំហៅយើងថាស្វាមីយើងក៏ឈប់ហៅនាងថាជាភិក្ខុយើងជាមហេសីហើយវាដាច់គ្នាដូចស្មៅយកខ្លងទៅមិនអាចតជាប់ទៅនេះអញ្ចឹងព្រះនាងសីវលីកើតទុក្ខសោកខ្លាំងណាស់ទៅរហូតដល់ទៅបួលសម្លាប់ក្នុងពេលហ្នឹងទៅព្រះបរមពុរិស័ទក៏គិតចេញពីកន្លែងហ្នឹងបាត់ទៅហ្នឹងឯងបាត់ទៅសម្លាប់ហ្នឹងទៅក៏នាំពួករាជបរិវារវិញត្រឡប់មកវិញក៏សាងប្រជាដីជាអនុសាវរីយ៍ជាទីរលឹកត្រង់កន្លែងជើងព្រួនត្រង់កន្លែងនាងកុមារីក៏សាងប្រជាដីត្រង់កន្លែងដែលព្រះបរមពុរិស័ទនឹងបាននៅដំសាច់នោះខ្ញុំចាច់ទៅសល់ទីឆែនោះហើយដំសាច់នោះហើយបានកសាងចេតិយទៀតកន្លែងដែលបានជួបនឹងតបោះនិជាជាអ្នកតបោះមេរតៈតបោះនឹងកសាងច្រើនណាស់ទៅត្រឡប់មកវិញអត់ចូលព្រះ
ព្រះបរមរាជវាំងឯងទៅនឹងនឹងសួនឧទានដើមស្វាយឬទៅបានអភិសេកទីធាវុគមារនឹងនៅក្នុងសួនឧទាននឹងឯងឲ្យសោយរាជទៅព្រះនាងសេរីបួសជាតបសេនីណាទាំងបួសនៅក្នុងសួនឧទានហ្នឹងបានចម្រើនឈានបានសម្រាប់ឈាននាងសេរីក្រោយពីអស់ជីវិតទៅឈានអត់សាកសូនទៅកាន់ព្រមលោកទាំងបានទៅកាន់ព្រមលោកឯចំណែកព្រះបរមពុទ្ធសាសនាក៏បានទៅកាន់ព្រមលោកដោយការចម្រើនឈានរបស់ព្រះអង្គដែរទៅណាហើយនៅក្នុងកំណើតព្រះបរមពុទ្ធសាសនាព្រះមហាសត្វណាព្រះមហាសត្វនឹងរៀងរាយវិញវិញជាងព្រះណាជំនក3 4ដងណាហើយក៏ព្រះនាងផតិកចាណាធិរិយនឹងបានមានជាតិចំណែក្នុងចំណែនឹងចំណែព្រះបរមពុរិស័ទជាព្រះមហាសត្វនឹងថាជាអីភិយារបស់មហាសត្វឈ្មោះអីទៅអមរាខ្លាំងនឹងប្រារព្ធរឿងហ្នឹងគឺទីខកចម្លាយហ្នឹងពោលសរសើរព្រះប្រាជ្ញាញាណព្រះគុណរបស់ព្រះដំណៀនទៅភាដោយបញ្ញាគុណហ្នឹងធម្មណាស់ព្រះអង្គញោមញីនៅខាងវេទៈរបស់អ្នកចម្លាយដោះស្រាយបញ្ហារបស់អ្នកចម្លាយបើជាមួយនឹងពួកព្រានអីដូចជាកោតដាក់តន្តព្រានអីហ្នឹងខាងខ្លាណាទាំងគូឲ្យស្ងប់ស្ងាញ់ប្រាជ្ញារបស់ព្រះដែលមានប្រភេទណាយើងសិក្សាធ្វើច្រើនទៅសទ្ធាហ្នឹងវាចម្រើនមកអញ្ចឹងតែដូចយើងនេះកសាងកំពីទៅត្រៃដីដាក់អីហ្នឹងហ្នឹងគឺតាមជាឧបការៈនៅក្នុងធម្មទានហ្នឹងបានការសិក្សារៀនសូត្របានចេះដឹងទៅអ្នកដែលបានអានកំពីហ្នឹងបានកើតសទ្ធាឡើងកើតសទ្ធាទៅតាមការដែលបានសិក្សាហ្នឹងស្ដាប់ព្រះសង្ឃសំដែងខ្ញុំកណាលោកគ្រូបងអីហ្នឹងមិនមែនទៅពីរោះដូចក្នុងកម្ពីទេថាទេពីរោះទៅតាមវោហាត្រៃអញ្ចឹងទៅទេប៉ុន្តែធ្វើនៅក្នុងកម្ពីពីរោះមុតពីព្រោះដូចជាប្រពន្ធដែលដីតាអីអញ្ចឹងបើអ្នកចូលចិត្តបលីក៏ពីរោះក្នុងបលីទៅសម្រាយហ្នឹងក៏ប្រែពីរោះទៅតាមហ្នឹងទៅដឹងគុណអ្នកប្រែនៅទៅទៀតណាទេហ្នឹងជាជាអ្នកក្រំតែថាបបិទ្ធព្រះដែលមានប្រភេទហើយតទៅនឹងដូចជាបានស្ដាប់តល់ទីព្រះអង្គអញ្ចឹងណាទានសេចក្តីជ្រះថ្លាសធាមុខមុតនឹងវាកើតឡើងទៅតាមនឹងមើលចាប់ប្រសូតមួយមួយទៅចោតសរសើរស្ញប់ញែងព្រះប្រាជ្ញាញាណនៃព្រះដែលមានប្រភេទហ្នឹងហើយអ្នកយើងមកទេសនឹងងាយអីនឹងមានសតិទៅចាំសពគ្រប់ខាបានគ្រប់ម៉ាត់នោះអត់ទេត្រឹមតែយកសេចក្តីមកអធិប្បាយអញ្ចឹងទៅតែកន្លែងខ្លះក៏បានទំពេញខ្លះអីអញ្ចឹងយកមកថាអីអញ្ចឹងទៅមិនប៉ុន្តែឲ្យដូចត្រៃដីដកទាំងច្រើនគឺរួមមិនមានទេណាព្រះនឹងអញ្ចឹងយើងមានឱកាសសិក្សាផងទៅនឹងជាជាងគម្ពីរត្រៃដីដកនៅព្រះពុទ្ធដីកាព្រះពុទ្ធវចនៈព្រះពុទ្ធភាសិតហ្នឹងអញ្ចឹងមិនងាយទេព្រះអស់ពីជាតិហ្នឹងទៅមិនដឹងជាថាបានស្ដាប់បានអានបានមើលព្រះពុទ្ធដីកាយ៉ាងណាទេព្រះណាចឹងណាឥឡូវហ្នឹងនៅមានឲ្យកម្លាំងព្រោះតែយើងដូចជាងើយដែរណាយើងងើយទៅងើយណាអត់ដែរហ្នឹងទៀតញោមណាមើលត្រៃបេដកចាប់នៅក្បាលហើយលើដៃមកទេមើលចាប់នៅក្បាលណាហ្នឹងណាទៅកម្រទៅហ្នឹងយើងចេះពីរស់ហូអាគុណចាស់សំដែងគ្រូបងខ្ញុំកណាអីចឹងទៅពីរស់ហ្នឹងប៉ុន្តែមិនមុត
ដូចក្នុងកត្រៃដីដាក់ទេក្នុងកសោតមួយមួយវិញចឹងទៅហើយចំនួនអ្នកសាកសួរហ្នឹងយ៉ាងណាហើយចម្លើយទៅហ្នឹងគឺថាវាអស្ចារ្យនឹងចិត្តយើងនោះយ៉ាងម៉េចវិញចឹងណាតែវានៅក្នុងសេចក្តីហ្នឹងយើងមើលទៅបានយើងដឹងចឹងទៅសារណាំកច្ចហាមិតហំនឹងសារណាំកច្ចហាមិសាងកហំសារណាំកច្ចហាមិសោមអនុមោទនា